បាទអញ្ចឹងសួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាដែលបានចូលរួមហើយថ្ងៃនេះយើងរៀនតាក់ទងទៅនឹងការ design នៅក្នុង Canva ហើយសូមបញ្ជាក់ថាខ្ញុំអត់មានអ្នកជំនាញ expert អីទេទៅលើកម្មវិធីនេះចេះតិចតិចដែរទេខ្ញុំគាត់ថាជាការចែករំលែកហើយសង្ឃឹមថាអ្នកចូលរួមទាំងអស់នឹងទទួលបានគណនី Canva Pro ហើយដែលខ្ញុំបានដាក់នៅក្នុងក្នុងក្រុម Telegram បាទអញ្ចឹងយើងអាចចុចយកបាននៅពេលដែលខ្ញុំទម្លាក់អាចចុចឲ្យលឿនបន្តិចទៅបាទ Canva Pro និង Canva ធម្មតាវាខុសគ្នាត្រង់ថានៅពេលដែលយើងប្រើគណនីធម្មតាមុខងារមួយចំនួនវាត្រូវបានបិទហើយ element ឬក៏ធាតុមួយចំនួនហ្នឹងគេដាក់លក់អញ្ចឹងយើងប្រើប្រាស់អត់កើតប៉ុន្តែនៅពេលដែលយើងភ្ជាប់គណនី Pro ហើយគឺរាល់ធាតុទាំងអស់នៅក្នុងហ្នឹងគឺយើងប្រើបានមានន័យប្រើបានទាំងអស់បាទ unlimited ប្រើស្អីក៏បានដែរនៅក្នុងហ្នឹងហើយក្នុងនេះគឺខ្ញុំធ្លាប់ចូលរួមក្រុមច្រើនហើយស្រាវជ្រាវច្រើនទៅខ្ញុំចេះចូលទៅមិនអស់លុយទេអាក្រុមមួយខែមួយខែនេះfree ដូចគ្នាទេប៉ុន្តែសំខាន់គេទៅរកអាតំណភ្ជាប់នឹងឲ្យបានដើម្បីចូលបាទនេះបច្ចុប្បន្នខ្ញុំមានគណនី Canva Pro នឹងច្រើនដោយសារនៅអង្គភាពក៏មានហើយទិញគេក៏មានអាទិញយូរហើយក៏មានទៀតវាមាន2 3ជាន់គ្នាបាទប៉ុន្តែគណនីខ្ញុំតែមួយឯងតែឥឡូវនេះខ្ញុំមានគណនីសម្រាប់បើលោកគ្រូអ្នកគ្រូចាប់អារម្មណ៍ក៏យើងអាចចូលទៅក្នុងនឹងទៅបាទលក្ខណៈថាបរិច្ចាគខ្លះទៅជួយគ្នាទៅក៏យើងប្រើប្រាស់ទៅបាទតែបើយើងអត់ទេយើងប្រើ free ហើយនឹងខ្ញុំទម្លាក់ជូនមួយខែមួយខែហ្នឹងប្រើហ្នឹងក៏បានដែរអតោះឥឡូវដើម្បីកុំឲ្យខាត់ពេលខ្ញុំបង្ហាញតិចទាក់ទងទៅនឹងការ design poster ឬក៏យើងថាលិខិតជូនពរដោយសារយើងគិតដល់ចូលឆ្នាំដែរហើយអញ្ចឹងយើងអាចធ្វើហ្នឹងបាទអញ្ចឹងសូម promote បន្តិចដោយសារតែនៅក្នុង team pro របស់ខ្ញុំហ្នឹងគឺខ្ញុំបាន upload នៅក្នុង project នេះអញ្ចឹងលោកគ្រូអ្នកគ្រូដែលគាត់បានភ្ជាប់ជាមួយខ្ញុំហើយគាត់អាចប្រើប្រាស់ tool ទាំងអស់នឹងបានយើងគ្រាន់តែចូលទៅកាន់ project ហើយបន្ទាប់មកយើងឃើញធាតុដែលខ្ញុំបានដាក់ចូលហើយយើងមើលនៅក្នុងនេះវាមាន background បាទคุณគ្រូអាចចុចនៅលើ background ហ្នឹងយើងឃើញគំរូផ្សេងផ្សេងយើងអាចយកទៅប្រើប្រាស់បាននៅក្នុងការធ្វើលិខិតជូនពរធ្វើសម្បត្តិធ្វើអីហ្នឹងអាហ្នឹងគ្រូគ្រូយកទៅខ្លួនឯងទៅបាទគ្រប់សមាជិកគាត់អាចមើលឃើញហើយហើយបើអ្នកដែលអត់នៅក្នុង team ខ្ញុំទេអាចទៅ download នៅក្នុង website ផ្សេងផ្សេងដែលគេផុសដូចគ្នាឬក៏ Telegram ក្រុមដែលគេឲ្យអញ្ចឹងយើងអាច download មកហើយខ្ញុំ recommend មួយតាក់ទងទៅនឹង website PNG3 អាហ្នឹងក៏គេឲ្យបាទមួយថ្ងៃគេឲ្យពីររូបគេឲ្យ download ពីររូបអញ្ចឹងណាOK ចឹងខ្ញុំសូមយូរមួយគឺយើងចូលក្រោយអឺតារាចាំធ្វើខុសហើយមិនពេលគាត់ចូលមកចាំជួយបិទសំឡេងផងបើគាត់ភ្លេចបិទណាOK តោះទៀតបាទអញ្ចឹងនៅក្នុងអឺបាទនៅក្នុង website PNG3 នេះយើងគាត់ទៅចូលទៅក្នុង website វាហ្នឹង png3.com ហើយខ្ញុំនឹងទម្លាក់ website ហ្នឹងទៅចប់ដើម្បីលោកគ្រូអាចចូលទៅមើលទៅហើយយើងទៅសេ search នៅក្នុងអាប្រអប់ search ហ្នឹងមកយើងចង់រើអីយើងទៅសេមកបាទអញ្ចឹងវាមាន background វាមានប្រភេទរូបភាព icon វា template អីផ្សេងផ្សេងវាមានច្រើននៅក្នុងហ្នឹងប៉ុន្តែ website ហ្នឹងក៏គេលក់ដែរគាត់ថាមួយថ្ងៃគេ free ឲ្យ2អញ្ចឹងណាយើង download បាន2អញ្ចឹងបើយើងចង់ download បានច្រើនយើងអាច sign in ឬក៏ចូលតាម browser ផ្សេងគ្នាឬក៏ account ផ្សេងគ្នាទៅយើង download បានច្រើនហើយអញ្ចឹងយើងស្រឡាញ់មួយណាយើង download មួយនឹងមកហើយវាមានគំរូអញ្ចឹងយើងក៏នៅសរសេរ background អញ្ចឹងទៅវាចេញមកហើយបាទអញ្ចឹងយើង down មកដើម្បីយកមកប្រើប្រាស់នៅក្នុងការ design ព្រោះអានេះយើងអត់ធ្វើខ្លួនឯងទេបើធ្វើខ្លួនឯងវាចំណាយពេលយូរហើយយើងធ្វើអត់ស្អាតបាទហើយដោយឡែកលោកគ្រូអ្នកគ្រូដែលនៅក្នុង team ខ្ញុំស្រាប់គឺគាត់គ្រាន់តែចូលទៅក្នុង project ហើយយើងអាចចូលទៅក្នុង background នេះគឺវាមានស្រាប់ហើយវាមានច្រើនដោយសារខ្ញុំមានច្រើនខ្ញុំចេះដាក់ចូលទៅណាបាទខ្ញុំធ្លាប់ធ្វើ view ហើយទៅវាមានចេះដាក់ចូលថែមតែចឹងលោកគ្រូអាចចូលមកគាត់តែចុចយកទៅចុចបើកទៅបានហើយបាទអត់មានពិបាកអីទេហើយនៅក្នុងហ្នឹងក៏មានមានមិញនៅក្នុង folder ណាបាទមានមាន background ហើយមាន new year តើតើឆ្នាំថ្មីនេះបាទអញ្ចឹងអាអាទាំងអស់ហ្នឹងគឺគ្រូគ្រូអាចចុចយកបានអត់ពិបាកទេគ្រាន់តែយើងចូលមកចុចទៅវារត់ចូលទៅក្នុងក្រដាសយើងតិចទៀតខ្ញុំនឹងបង្ហាញឥឡូវខ្ញុំបង្ហាញ element មួយចំនួនបាទអញ្ចឹង design យើងអត់មានទៅធ្វើខ្លួនហត់ខ្លួនឯងទេក៏ចាប់ដាក់ចាប់ដាក់ទេគាត់ថាឲ្យយើងធ្វើខ្លួនឯងយើងមិនមានសមត្ថភាពណាទៅអង្គុយ design ឲ្យស្អាតស្អាតទេហើយក៏គ្មានពេលដែរបាទ បាទអញ្ចឹងយើងយកទៅស្រឡាញ់មួយណាយកមួយនឹងបាទយកទៅរុញទៅវាចូលក្នុងក្រដាសយើងហើយហើយមួយទៀតយើងមានអឺ element នេះ element ហ្នឹងមានច្រើនទោះចិត្តខុសកន្លែងនៅក្នុង សូម element សូមកាត់បងគ្រូបន្តិចគ្រូ បាទបាទបាទ អឺនេះតកតណាសញ្ញាមិញនេះយើងចូល website គេមិញមានរូបអីអីច្រើនមិញថយបែកក្រោយថយបែកតិចមើល អឺ png3.com ឥឡូវទៅបើសុំឲ្យទម្លាក់ឲ្យទៅហើយដាក់ក្នុង បាទអហ្នឹងអាហ្នឹងមាន website ដែរ បាទមាន website គេហើយ បាទ OK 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 ហ្នឹង ចុះ website website មានរូបស្អីស្អីច្រើនមិញសួស្តីឆ្នាំថ្មីអីហ្នឹងហ្នឹងប៉ុណ្្នឹងហ្នឹងដែរ អាហ្នឹងតាមពិតអត់ទេមានខ្លះគ្រូមានខ្លះគ្រូទៅរកទៅប្រហែលជាមានតែមិនច្រើនទេពួកនោះប៉ុន្តែអានេះខ្ញុំយកពីប្រភពផ្សេងគ្នាឲ្យ upload ទុកទៅហើយវានៅហ្នឹងទៅតែរូបដើមនឹងណាណីខ្លះតែខ្ញុំ upload ទៅព្រោះវាមានតាំងពីអាស្អីនេះអាបុណ្យជុំបិណ្ឌបុណ្យអីស្អីផ្សេងផ្សេងវាមានអញ្ចឹងណាអញ្ចឹងយើងអាចយើងរើសយកអាគំរូណាមួយដែលយើងស្រឡាញ់យើងយកគាត់តែចុចទៅចូលទៅក្នុង design ឥឡូវ យើង លោកគ្រូ upload ហើយបើសិនខ្ញុំយកយកពីណាវិញបើយកនៅក្នុងរូបភាពរបស់នេះ អាហ្នឹងក៏តែនៅក្នុង team លោកគ្រូដោយសារតែអាហ្នឹងវាអត់ share ទូទៅទេវាវានៅតែក្នុង team ណាដោយសារតែ team អូខេ ហ្នឹងមានន័យថាលោកគ្រូភ្ជាប់ជាមួយខ្ញុំណាអាខ្ញុំបោះចូលទៅហ្នឹងគឺអាហ្នឹង team គេទេដោយសារគេដាក់ free មកខ្ញុំដាក់ជូនលោកគ្រូអ្នកគ្រូដែរទៅអញ្ចឹងបើម្ចាស់ team ហ្នឹងគាត់ឬគេហៅថា owner គាត់បង្ហោះអីចូលក្នុងនោះទៅយើងយកបានដែរអញ្ចឹងណាប៉ុន្តែបរទេសគាត់មានតែបង្ហោះអីអញ្ចឹងអញ្ចឹងអាហ្នឹងគាត់ទៅយើងអញ្ចឹងទៅយើង ចឹងយើងប្រើនេះហើយចឹងគ្រូយើងប្រើ Google ហើយ ហ្នឹងហើយប្រើ Google ហ្នឹងហើយដែលខ្ញុំបង្ហាញ ប្រើ Gmail ម្នាក់មួយហើយដាក់ជាប់គ្នា ហ្នឹងហើយ OK OK យើង download មកយើងទាញចូលទៅហ្នឹងហើយ OK OK អ្នកនៅក្នុង team ខ្ញុំហ្នឹងខ្ញុំ promote ផងណា OK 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 តើគ្រូជួយមុខទៅចុះចឹង បាទបាទនឹងទៅមុខទៀត OK ដោយសារវាច្រើនចឹងគឺគ្រូអាចទៅនេះអស់មើលទៅបាទហើយមួយទៀតគឺយើងមាន background នេះអានេះឆ្នាំទាំង12អានេះឆ្នាំទាំង12នេះគឺហើយយើងអាចរើសឆ្នាំបានឆ្នាំអីចឹងទៅធ្វើជូនពរឆ្នាំណាពីឆ្នាំនោះចូលទៅណាយើងមាន12ឆ្នាំហ្នឹងក៏ add ចូលហើយដែរ border នេះក៏មិនខុសគ្នាដែរទេអានេះតកតងដូចជាបុណ្យបុត្រអីយើងចង់ធ្វើអញ្ជើញខែហ្នឹងយើងបង្ហាញធាតុមួយចំនួនហើយតទៅទៀតគឺយើងចាប់ផ្ដើម design បាទអញ្ចឹងខ្ញុំបង្ហាញឆ្ងល់ត្រង់ណាអាចធាត់ខ្ញុំស៊ូពេលនឹងបានអត់អីទេអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ design ជាលិខិតជូនពរមួយហើយខ្ញុំពីមុនខ្ញុំ design អត់ខ្ញុំ design តាម Canva ហ្នឹងទេខ្ញុំធ្វើតាម Photoshop ឥឡូវខ្ញុំសុំ share Photoshop មួយបន្តិចអនេះនេះខ្ញុំធ្វើនៅក្នុង Photoshop បាទអញ្ចឹងអត់តែយើងចេះធ្វើតាមណាក៏បានដែរគាត់ថា Photoshop វារៀងហត់បន្តិចរៀងពិបាកបន្តិចបើយើងអត់អត់មានមូលដ្ឋានលើវាទេវាពិបាកផ្សេពិបាកទាញពិបាកអីចឹងណាអានេះខ្ញុំធ្វើជូនពរធានរបស់ខ្ញុំចូលឆ្នាំឆ្នាំទៅបាទនេះគំរូបែបនេះឥឡូវគ្រូគ្រូអ្នកគ្រូថាប៉ុណ្្នឹងអីយើងគិតថាទទួលយកបាននៅគ្រូគ្រូអ្នកចូលរួមបាទទាំងអស់គ្នា ស្អាតហើយគ្រូប៉ុណ្ណឹងស្អាត បាទហើយប៉ុណ្ណឹងស្អាតលោកគ្រូ បាទបាទអញ្ចឹងហើយអរគុណច្រើនបើថាស្អាតត្រូវគ្នាយ៉ាងទៅទៀតគេថាអត់ចូលណាតែមកបង្អាប់ខាងហេឥឡូវខ្ញុំខ្ញុំសុំ share ទៅមួយទៀតនេះដែលខ្ញុំធ្លាប់ធ្វើតាមពិតខ្ញុំធ្វើច្រើនណាគាត់ថាវាបាត់អស់កុំព្យូទ័រចាស់ផងបាទនេះតកតងទៅនឹងគំរូផ្សេងផ្សេងដែលយើងធ្វើហើយខ្ញុំធ្វើក្នុង file Photoshop បាទនេះធ្វើជូនពរអញ្ចឹងណាដាក់ទៅបាទប៉ុណ្ណេះអត់អីគ្រូណាគ្រូយកបានណាអញ្ចឹងវាមានប្រភេទច្រើនបាទនេះខ្ញុំធ្វើដែលខ្ញុំបង្ហាញអញ្ចឹងខ្ញុំធ្វើនៅក្នុង Photoshop ប៉ុន្តែថ្ងៃនេះគឺអត់បង្ហាញក្នុង Photoshop ទេព្រោះវាពិបាក Photoshop ហ្នឹងវានឿយហើយយើងអត់មានមូលដ្ឋានទៀតចង់ចុចសរសេរអក្សរត្រង់ណាទេតោះឥឡូវខ្ញុំសុំទៅកាន់ Canva យើងវិញអញ្ចឹងនៅក្នុង Canva ទី1លោកគ្រូអ្នកគ្រូអាច search នៅក្នុងប្រអប់ខាងលើនេះយើងចង់ធ្វើអំពីអីបាទអញ្ចឹងយើងចង់ធ្វើអំពីអីគឺយើងអាចសរសេរនៅក្នុងនឹងបានប៉ុន្តែវាអត់ស្គាល់ខ្មែរយើងច្រើនទេវាអត់សូវមានទេតកតងទៅនឹង element របស់ខ្មែរការ design ទម្រង់ខ្មែរអត់សូវមានទេអញ្ចឹងបើសិនបើយើងថាអត់មានយើងអាច custom ខ្លួនឯងនៅក្នុងកន្លែង create Create a design នេះបាទនៅពេលដែលយើងចុច create a design យើងអាចមើលថាយើងចង់ design អំពីអីយើងអស់មើលមកបាទអញ្ចឹងវាមាន education presentation មានវីដេអូមានអីចឹងណា infographic ឬក៏អីមានច្រើនប៉ុន្តែយើងអាចចុចឲ្យកន្លែង custom design នេះបាទអញ្ចឹងចុច custom design ហ្នឹងមកយើងអាចកំណត់ពីទំហំក្រដាសដែលយើងត្រូវធ្វើហើយអញ្ចឹងយើងចង់ធ្វើក្រដាសប៉ុណ្ណាយើងអាចដាក់លេខមកប្រមាណគុណប្រមាណអញ្ចឹងកន្លែងនេះវាមាន Excel អ៊ីញសង់ទីម៉ែត្រមីលីម៉ែត្រហ្នឹងទៅអញ្ចឹងបើយើងស្គាល់ទំហំណាច្បាស់ខ្នាតណាច្បាស់យើងរើសហើយយើងវាយលេខចូលហើយបន្ទាប់មកយើងចុចបង្កើតទៅបាទហើយដោយឡែកខ្ញុំអត់ចូលទៅបង្កើតទេដោយសារខ្ញុំមានស្រាប់ហើយអញ្ចឹងខ្ញុំសូមមកកាន់អ្វីដែលខ្ញុំមាននេះខ្ញុំយកនេះចាស់ខ្ញុំធ្លាប់ design យើងនៅពេលដែលយើងចង់បានយកវាមក design យើងគ្រាន់តែចុចលើវាមកបាទអាហ្នឹងបើយើង upload ហើយលោកគ្រូតែបើអត់ upload search តិចមិញទៅបាទអញ្ចឹងវាចេញបែបហ្នឹងចេញបែបហ្នឹងហើយយើងគ្រាន់តែយកពាក្យថា use in a design មានន័យថាយកគំរូមួយហ្នឹងទៅកាន់កន្លែងដែលយើងត្រូវ design បាទបើអត់ទាន់ទូងល់ទូណាកុំឲ្យទៅឆ្ងាយបាទហ្នឹងគ្រាន់តែជា background មួយដែលយើងយកមកប្រើដើម្បី design នេះវាអត់ទាន់មានអីទាំងអស់នៅក្នុងហ្នឹងណាអត់មានអីទេហើយចាប់ផ្ដើម design ខ្លួនឯងទៅយើងមានគំនិតថាចង់ design មិនឲ្យស្អាតអាហ្នឹងអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់បើនិយាយពីខ្ញុំខ្ញុំអត់មានដងទេទៅលើការ design ហ្នឹងគឺអត់តែម្ដងបើនិយាយទៅខ្ញុំអត់មានទេប៉ុន្តែបើសិនជាសួរអីមកពេលខ្លះខ្ញុំអាចអាចដឹងអាហ្នឹងនៅកន្លែងណាខ្ញុំប្រាប់ទៅវិញប៉ុន្តែបើឲ្យខ្ញុំមានគំនិតធ្វើឲ្យស្អាតហ្មងពេលខ្លះអត់ទេអឺលោកគ្រូចង់ចូល team ខ្ញុំតើតែយើងជាប់ Canva Pro មួយខ្ញុំណាគ្រូគ្រូអាហ្នឹងតើយើងចូលរួម donate គ្នាបាទចូលរួមបរិច្ចាគមួយខ្ញុំ គ្រូបើយើងទិញអាហ្នឹងមានអាហ្នឹងក្នុងតើគ្រូ អឺលោកគ្រូដូចជានៅក្នុងហ្នឹងតែលោកគ្រូហ៊ានណា បាទបាទគ្រូ បាទបាទលោកគ្រូដូចជាប់មួយខ្ញុំហើយអញ្ចឹងគ្រូចូលទៅកន្លែង project ទៅឃើញមានស្រាប់ហើយគ្រូទៅឃើញខ្ញុំពឹងហោះហើយ បាទបាទ បាទអញ្ចឹងឥឡូវគ្រូក៏យកចិត្តទុកដាក់នេះទៅហើយយើងបើសិនជាមានឧបករណ៍ពីរលោកគ្រូអាចសាកល្បងបដើបដើបាទហេអញ្ចឹងនៅក្នុងនេះបាទយើងមានហើយឥឡូវយើងចាប់ផ្ដើម design អញ្ចឹង design យើងចង់ដាក់ស្អីមុនគេលោកគ្រូលោកគ្រូខាងលើគេយើងចង់ដាក់អីលេងស៊ូទៅវិញ សួស្តីឆ្នាំថ្មី បានប្រជាជនកម្ពុជាក៏បានដែរ បាទតែគិតជូនពរមិនបាច់ទេអីមិនបាច់ដល់រាជចក្រកម្ពុជាទេវាអត់ដល់ផ្លូវការ OK អញ្ចឹងអាចជូនពរឆ្នាំថ្មីអញ្ចឹងយើងទៅរកណាជូនពរឆ្នាំថ្មីយ៉ាងបានអញ្ចឹងនៅក្នុងហ្នឹងគឺយើងអាចមើលមកខាងឆ្វេងយើងអាចកន្លែង text នេះយើងអាចចុចលើ text ហើយយើងទៅសេមកយើងចុចលើអាណាមួយបាទមានន័យថាជាទម្រង់អក្សរ style ណាមួយដែលយើងចង់បានយើងចុចលើវាហើយយើងមកទៅសេប៉ុន្តែដោយសារតែខ្ញុំមានហើយនៅក្នុង project ខ្ញុំនេះបាទនៅក្នុងកន្លែង project នេះបាទចូលកន្លែង project ហើយហើយយើងអាចមកមើលកន្លែង folder ខ្ញុំដែលដាក់នេះនៅកន្លែងណានេះនៅ new year នេះអញ្ចឹងអា block new year ហ្នឹងគឺមកទាំងអស់ហើយនេះអញ្ចឹងយើងអត់មានពិបាកអីទេយើងគ្រាន់តែថាតើខ្ញុំស្រឡាញ់មួយណាដើម្បីយកមកប្រើតែប៉ុណ្្នឹងទេបាទឧទាហរណ៍ខ្ញុំស្រឡាញ់មួយនេះបាទខ្ញុំគ្រាន់តែចុចមកគឺវារត់មកចូលក្នុងក្រដាសឃើញទេបាទហើយយើងបរិបរួមតាមទំហំជាក់ស្ដែងមកបាទខ្ញុំសូម zoom បន្តិចបាទស្អាតទេលោកគ្រូ ពណ៌សមគ្នា បាទសមគ្នាបាទករណីថាយើងដាក់ពណ៌ទៅឥឡូវគេថាដាក់ពណ៌ទៅដូចថាវាអត់សូវស៊ីឬក៏អត់សូវលិចអីចឹងណាយើងអាចចុចនៅក្នុងកន្លែងពាក្យ edit នេះ edit photo នេះឃើញទេអារូបហ្នឹងវាតម្រង់ដូច photo អញ្ចឹងអាហ្នឹងណាវាដាក់ edit photo អញ្ចឹងនៅក្នុង edit ហ្នឹងវាមាន filter វានេះគឺឃើញ filter ចុច see all មកនេះអញ្ចឹង filter ហ្នឹងតែយើងចង់ឲ្យអក្សរយើងហ្នឹងវាទៅ filter ណាមួយខ្ញុំចុចឲ្យមួយនេះស្អាតទេស្អាតជាងមុនអត់អញ្ចឹងនៅក្នុងនេះយើងអាចរើសរើសទៅអាផ្សេងអាយ៉ាងនេះក៏បាននេះអាហ្នឹងបើក្រដាសយើងរៀងសអីបន្តិចយើងអាចចុចអាហ្នឹងទៅវារៀងនេះចុចឲ្យចេះក៏បាននេះអាទាំងអស់ហ្នឹងគឺវាមានស្រាប់ទេមានតែហត់យើងទៅអង្គុយធ្វើទេបាទវាមកស្រួលស្រួលមកយើងគាត់តែចុចយកចុចយកហ្នឹងឃើញទេចុចអានេះក៏បានអានោះក៏បានតែខ្ញុំសាញ់អានេះមើលមើលអានេះអានេះលឿងយកមួយនេះខ្ញុំថាប៉ុណ្្នឹងណាប៉ុណ្្នឹងបានបាទនេះយកប៉ុណ្្នឹងមកមានអីបាទបាទបន្ទាប់ពីសួស្តីចាំអានេះដល់ពេលយើងអស់ហើយលោកគ្រូអាចមើលអាបន្ទាត់ក្រហមកដាលនេះអញ្ចឹងមានន័យថាអាកន្លែងហ្នឹងគឺជាកន្លែងទីតាំងកណ្ដាលនៃអក្សរឬក៏អត្ថបទអញ្ចឹងពេលដែលយើងទាញពេលខ្លះក្នុង Word យើងអត់ដឹងថារូបហ្នឹងវានៅកណ្ដាលអត់ទេអញ្ចឹងយើងអាចអូសទៅមិនឲ្យចេញអាផ្ទាំងបន្ទាត់ប្រឈរមកមកប៉ុណ្្នឹងមកឥឡូវយើងបានពាក្យសួស្តីឆ្នាំថ្មីហើយ មានអីទៀតឡើយបន្ទាប់មកខ្ញុំសួរគ្រូគ្រូវិញ អឺសុំសួរទេភិរុន បាទបាទសួរបានមានអីឲ្យសួរដែរ ចូលករណីដែលយើងអត់មាននៅក្នុង team នឹងហើយអត់មានអា folder សួស្តីតាមថ្មីយើងចង់សរសេរជា font ខ្មែរយើងវា support អត់? ស្គាល់តែឥឡូវខ្ញុំចុចលើ font text ហើយបន្ទាប់មកខ្ញុំយកពាក្យយកអាណាមួយមកទៅសេណាOK ខ្ញុំរកមួយសិនគេខ្ញុំយកមួយនេះទៅបានចុចលើវាពុបមកវារត់ចូលមកក្នុងនេះហើយនេះឃើញទេអញ្ចឹងខ្ញុំលុបចោលមួយខ្ញុំសរសេរមកហើយយើងរើសពុំមកពុំយើងខ្មែរហើយអ្នកនៅក្នុង team ខ្ញុំគាត់ចំណេញច្រើនតែអីខ្ញុំបង្ហោះប៉ុនខ្មែរទៅច្រើនណាអញ្ចឹងគាត់មានជំរើសច្រើនបើពុំដែលវាឲ្យមកស្វ័យប្រវត្តិមានដែរតែវាអត់ច្រើនពុំទេឥឡូវខ្ញុំយកពុំពុំមូលចាស់ហេគេនេះចាស់ហើយខ្ញុំទៅសេនេះគេនេះឆ្នាំថ្មីគេបានតែមានអីខ្ញុំសូមលុបអានេះចាំបានទេឃើញដែរនេះ បាទមើលឃើញដែរ បាទបាទនឹងយើងអាចបរុំពុំមកកុំឲ្យវាធំពេកត្រឹម80 80នៅធំ60ជាងចឹងបាទតែយើងអាចយកនឹងមកប្រើមកមានអីប្រើបានតែគាត់ថាបើការរចនាវាយើងអាចចូល effect នេះមកនៅក្នុង effect នេះយើងអាចរើសមកចង់បានពណ៌ពីក្រោយឬថាស្មោលស្មោលវាខ្មៅមិនតែដល់ background ខ្មៅវាអត់ត្រូវគ្នាទេអញ្ចឹងយើងអាចដូរ background ទៅ background ពណ៌សអញ្ចឹងណានេះគេនេះវាចេញសអញ្ចឹងមកវាអាចឆ្លោះអញ្ចឹងទៅបាទហើយយើងយកអញ្ចឹងក៏បានហើយទៅដល់ទៅនឹង background ហ្នឹងបើយើងអត់ចង់ឲ្យវានេះអាចទាញកុំឲ្យវាឆ្ងាយពេកប៉ុណ្ណឹងមកអានេះតកតងទៅនឹងពលឺដែលវាបាញ់ហ្នឹងឯងនេះអានេះ blur ឲ្យវាស្មោលទន់អញ្ចឹងបើយើងដាក់ វាអាចដាក់ការ៉ូអត់ជួយដែរ ឆោត បីកម្រិតច្បាស់អឺ ខ្ញុំមកយកគាត់ ថាអាចអាចជួយបានជួយជួយគាត់ជួយគាត់ចូលក៏អត់បានវាលឺពេកអញ្ចឹងនេះអាស្រ័យអាស្រ័យយើងធ្វើទេព្រោះអីទេបាន គាត់តាចេនកុងនោះវានិយាយថាម្ដាយម្ដាយគាត់កាលក្នុងសង្គ្រាមប្រាប់ថាកូនឯងធ្វើត្រៀមណា ថាមួយលេ 20ហ្នឹងតែសីហនុសីហនុអើហើយយកដីរួយ ហេខ្ញុំបិទហើយតើតើលោកគ្រូគ្រូផ្សេងមានអីឆ្ងល់ទេឬក៏យល់តែអីរាំងស្រីកន្លែងហ្នឹង ខ្ញុំឆ្ងល់មួយ អឺ ឆ្ងល់សួរ ចង់សួររបៀបយើង add font ដូចជាខ្មែរមូឡៃព្រោះខ្ញុំចូលសាកនៅក្នុងអាយើងមិនមែនជាមួយ team ភិរុនហ្នឹងវាអត់មានអា font អស់ហ្នឹងយើងចង់ដូរ font វាអត់បាន add អត់បានទេដោយសារយើងអត់មានជា owner អត់មានជាម្ចាស់នៃក្រុមហ្នឹងណានិយាយរួមចេះនៅក្នុង Canva ហ្នឹងបើសិនបើយើងគ្រាន់តែ user ធម្មតាយើងអត់មានសិទ្ធ upload អីដូចខ្ញុំដាក់ធាតុផ្សេងផ្សេងដាក់ background ដាក់អាស៊ុំដាក់អីយើងដាក់អត់បានទេយើងគ្រាន់តែប្រើអ្វីដែលមានស្រាប់នៅក្នុងហ្នឹងហើយបើយើងចង់ដាក់លុះត្រាតែយើង download ពីខាងក្រៅយកទៅ upload ចូលនៅក្នុងកន្លែងដែលយើងធ្វើការនេះនេះកន្លែង upload នេះនេះអាហ្នឹងយើង upload ចូលបានកន្លែងហ្នឹងណាតែបើឲ្យយើង upload ជាគំរូដូចរបស់ខ្ញុំមិញអញ្ចឹងដាក់អត់បានទេទោះតែយើងយើងបង្កើតយើងទិញ panel វាលក្ខណៈថាយើងទិញមួយទៅហ្មងសម្រាប់គ្នាយើងហ្មងហើយអញ្ចឹងម្ចាស់ហ្នឹងគាត់មានសិទ្ធិ upload បានអញ្ចឹងខ្ញុំអាច upload ជូនលោកគ្រូបានអ្នកដែលប្រើជាមួយ យល់ហើយយល់ មិនមែនតែយើងកំណាញ់ទេប៉ុន្តែអាម្ចាស់គេនោះគេអត់ upload អញ្ចឹងយើងក៏អត់ដឹងធ្វើអីកើតវាអត់មែនសិទ្ធិរបស់យើង សុំសួរមួយមកគ្រូ បាទបាទបាទ អឺទៅទៅណាអាក្រហមក្តារក្តារក្តារហ្នឹងអាហ្នឹងលិកាយហ្នឹងអាហ្នឹងធ្វើម៉េចឲ្យវាចេញលោតផ្លែតផ្លែតមិញ អាហ្នឹងចុចទាញយ៉ាងទាញទៅវាចេញខ្លួនវាឲ្យតែដល់វាចេញ OK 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 ហ្នឹងមានវាទៅបង្ហាញខ្លួនវា មួយទៀតសុំចូល team ផងបានអត់ បាទចូល team ចាំចប់ចាំចប់អាចឥឡូវយើងដាក់អត់ទាន់កើតទេចាំចប់ចាំ chat មកខ្ញុំផ្ទាល់ណាចាំខ្ញុំ add ចូលតោះឥឡូវទៅទៀតណាកុំឲ្យខាតពេលណាអញ្ចឹងខ្ញុំបង្ហាញហ្នឹងក៏ខ្ញុំបង្ហាញរបៀបងាយស្រួលទេតែបើករណីដែលយើងចង់បានក៏អូខ្ញុំចង់បានអក្សរសួស្តីឆ្នាំថ្មីហ្នឹងធ្វើម៉េចចូលទៅក្នុង Google មកឥឡូវចូល Google មកយើងដាក់ថាសួស្តីឆ្នាំថ្មីយើងសេមកសួស្តីឆ្នាំថ្មី ហើយយើងចូលទៅយើងរកកន្លែងរូបភាពយើងចុចកន្លែងរូបភាពណាអញ្ចឹងវាមកនេះនេះអក្សរឃើញគេអក្សរគេមានទេអញ្ចឹងយកអក្សរហ្នឹងមកប្រើមក download យកមកប្រើមកប៉ុន្តែសូមប្រយ័ត្នណាព្រោះអារូបដែលគេដាក់ថាអាផ្ដល់អាជ្ញាប័ណ្ណអីនេះពួកអានេះជាប់អាជ្ញាប័ណ្ណគេផុសអីគេរករឿងបានហ្នឹងយករបស់គេទៅផុសលក្ខណៈមិនរលក្ខណៈថាមិនរកប្រាក់ចំណេញអត់អីទេតែរកប្រាក់ចំណេញគេមានសិទ្ធិម្ចាស់ដើមគេមានសិទ្ធិប្តឹងយើងបើនិយាយពីកម្មសិទ្ធិបញ្ញានេះដូចសួស្អីឆ្នាំថ្មីប្រពៃនេះខ្មែរយើងយកទៅប្រើបានបាទឥឡូវខ្ញុំរកមួយសិនទៅរកសួស្ដីឆ្នាំថ្មីហើយគេដាក់ PNG ដោយសារ PNG ហ្នឹងរូបវាអត់មាន background បាទនេះឃើញទេឥឡូវដល់ខ្ញុំចង់បានមួយនេះខ្ញុំគាត់តែចុចលើវាមកបាទចុចលើវាមកខ្ញុំក៏ខ្ញុំចុចម៉ៅស្ដាំយកពាក្យថា copy copy image នេះ image នេះបន្ទាប់មកខ្ញុំចូលទៅក្នុង Canva ហ្នឹងមកហើយខ្ញុំគាត់ចុច Ctrl V Ctrl V ហ្នឹងមក paste ហ្នឹងមកនេះវារត់ចូលមកឃើញទេគឺគូប្រើបានដែរបាទអញ្ចឹងយកមកប្រើមកឥឡូវវាចង់ដកឲ្យលើចេញដាក់នេះចូលក៏បានដែរនេះឃើញទេបាទបានដូចគ្នាទេអត់ពិបាកទេសំខាន់យើងដឹងប្រភពវានៅណាទៅរយណាមកដាក់មកឃើញទេស្អាតស្អីហ្នឹងប៉ុន្តែគាត់ថាពេលខ្លះវាអត់ច្បាស់ដូចអាយើងសម្រិតសម្រាងអានេះវារូបបែកបែកអញ្ចឹងយើងបរិទៅវាបែកវាអត់សូវច្បាស់អត់សូវស្អាតដូចរូបស៊ីនដែលយើងបង្ហោះចូលដូចអានេះដែលអារូបលើនេះអានេះចង់បរិកាន់តែធំកាន់តែច្បាស់ហ្នឹងពេលដែលយើងបរិឲ្យធំហ្នឹងគឺវាច្បាស់ហ៎វាស្អាតហ៎ប៉ុន្តែអាក្រោមយើងបរិតែបន្តិចទៅវាចាប់ផ្ដើមបែកវាកាន់តែគុណសម្បត្តិគុណវិបត្តិចឹងទៅព្រោះយើងមិនមែនជាម្ចាស់ដើមនៃរូបហ្នឹងបាទអូខេខ្ញុំយកប៉ុណ្្នឹងសិនបាទបន្ទាប់ពីស៊ូបាទបាទបាទស៊ូចឹងអារូបដាក់មិញអាហ្នឹងយើងអាចកែ effect វាបានដាក់ពណ៌ដាក់អីបានបានបាទមើលបន្តិចមកអញ្ចឹងរូបវាឲ្យមកប៉ុណ្ណឹងយើងចុចអាកន្លែង edit photo នេះមកក្នុង edit photo នេះលោកគ្រូអាចមើលនៅក្នុង filter នេះចុច all មកទាំងអស់ក៏បាននេះអញ្ចឹងយើងចង់កែប៉ុន្តែកែវាមិនទៅខុសឆ្ងាយឬក៏ទៅទាញរបស់គេចេញទៅណាទៅណីបើគាត់កែនេះកែត្រង់ទ្រាយចេះឃើញទេកែបែបនេះអញ្ចឹងណាបាទវាកែអញ្ចឹងវាមិនទៅកែឲ្យលើសនឹងណាណីអីអត់ទេវាក៏ដូរពណ៌ដូរអីអញ្ចឹងណាដូរទៅពណ៌អីចេះទៅយល់ទេបាទបាទយល់យល់ប៉ុន្តែអាចមនុស្សព្រិនចេញក្រៅបានទេគ្រូព្រិនដាក់បដាដាក់អីយើងអាចធ្វើបានបាទបានបានលោកគ្រូអត់អីកំណត់ក្តារឲ្យទៅត្រូវទៅព្រិនបានមិនដាក់ទៅអីអាប្រទេសអីប៉ាណូយើងធំធំគ្រូបាទអាហ្នឹងយើងដាក់ក្តារធំមើលធំទៅយើងទាញវាទៅដាក់លើក្តារបាទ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 អញ្ចឹងយល់ទេទាំងអស់គ្នាណាអត់ទេលោកគ្រូកាត់ភាសាលោកគ្រូមិញសួរមិញខ្ញុំឆ្ងល់តិចលោកគ្រូតែដល់នឹងយើងកំណត់អាហ្នឹងយើងអាចកំណត់ដាស់ធំធំបានប្រភេទធំធំបានដែរអីក៏មិនរូបភាពតែយើងបានចង់បានបានក៏បានចង់បានបានក៏បានចឹងចង់បានបានក៏បានយើងចូលមកភ្លាមយើងកំណត់ក្តារកន្លែងណាមើលចូលកន្លែងណាបើយើងមុនយកទៅភ្លាមចាប់ដំណើរការនៅក្នុងកំណត់ក្តារនេះហើយយើងចូលកន្លែងខ្ញុំចូលកន្លែងដើមឃើញផ្ទាំងដើមដែរអានេះឃើញផ្ទាំងដើមផុតណាខ្ញុំចូល home ហ្មងបាទចូល home នេះនេះនេះខាងដើមផុតចូលមកចេញអញ្ចឹងណាដែលយើងចូលដំបូងណាឃើញដែរណាបាទអញ្ចឹងដំបូងផុតយើងចូលកន្លែង create design នេះកន្លែងនេះកន្លែងក្បែររូប profile យើងខាងលើនេះ create design នេះហើយយើងអូសមកក្រោមមកយើងមើលកន្លែង start create from your media នេះកន្លែង custom size ឃើញទេអញ្ចឹងយើងចុចកន្លែងហ្នឹងមកហើយយើងកំណត់មកនេះតើទំហំដែលយើងកំណត់ហ្នឹងប្រហែលអញ្ចឹងវាទំហំវាមាន pixel inch មីលីម៉ែត្រសង់ទីម៉ែត្រចុចសង់ទីម៉ែត្រចឹងមកអញ្ចឹងបើយើងកំណត់គិតថាក្រដាសហ្នឹងវា2ម៉ែត្រ2ម៉ែត្រយើងគុណមកបានសង់ទីម៉ែត្រ200សង់ទីម៉ែត្រគុណនឹង300សង់ទីម៉ែត្រអីចឹងមកហ្នឹងកំណត់ក្នុងហ្នឹងមកអាចដាក់ជាម៉ែត្របាន2ម៉ែត្រអីចឹងបានទេគ្រូដោយសារនេះវាកំណត់វាអស់ត្រឹមសង់ទីម៉ែត្រ200គុណ300ប៉ុន្តែបញ្ជាក់ថានៅពេលដែលយើងដាក់ធំអញ្ចឹងវាតឹងម៉ាស៊ីនអាចវាអត់ឲ្យព្រោះអាហ្នឹងក្រដាសធំណាត្រឹមពីនេះនេះនេះកុំចេញដូចអាប៉ាណូគេដាក់លើតាមផ្លូវតាមចងបដាឯងគ្រូអានេះយើងមិនអាចព្រិនចេញបានទេគ្រូអាហ្នឹងវាជាបើគេធ្វើគេធ្វើក្នុងអាឡាស់ក្នុងការ៉េលក្នុងនេះវាលក្ខណៈថាវាមិនទៅដល់ថ្នាក់ក្នុងពេកមួយវាដាក់ត្រឹម2ម៉ែត្រទេ ក្រដាសវាអស់ត្រឹម2ម៉ែត្រ2ម៉ែត្រមក តែ ដល់ យើងដាក់អញ្ចឹងកម្រិតភាពច្បាស់វាមិនដែរគ្រូអត់អីទេ អត់អីច្បាស់ច្បាស់ធម្មតាសំខាន់ ហើយ យើងមើលយើងមើលក្នុងនេះអានេះក្រដាស A4 ក្រដាស A4 យើងថាក្រដាស A4 ប៉ុណ្្នឹងចុះអញ្ចឹងនៅពេលដែលយើងបរិយាពេលដែលយើងបរិយាមើលវានៅច្បាស់ឃើញទេលើអ៊ីនធឺណិតនេះយើង slow ប៉ុន្តែរូបខ្ញុំគឺច្បាស់ហ្មង អត់អីទេឃើញច្បាស់ច្បាស់ល្អហ្មង បាទបាទច្បាស់ហ្នឹងហើយអញ្ចឹងនៅពេលដែលយើងដាក់ក្រដាសយើងជា A4 អញ្ចឹងប៉ុន្តែយើងទៅ print A3 វានៅច្បាស់ដែរវាមានស្អីហ្នឹងគាត់តែយើងដូរទំហំ print ឲ្យវាធំជាងមុនតែប៉ុណ្្នឹងអញ្ចឹងយើងលៃតាមហ្នឹងតែកន្លែងជាងគេមានកែឲ្យបានអូខេតោះឥឡូវយើងទៅទៀតបន្ទាប់ពីសួស្តីឆ្នាំថ្មីហើយយើងទៅសេទៅអីទៀតណាទៅអីទៀតគឺអាចមើលនៅក្នុង Photoshop ខ្ញុំបានថាខ្ញុំធ្លាប់ធ្វើហើយនេះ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 គេដាក់បួងសួងអីចឹងណាអញ្ចឹងបើខ្ញុំខ្ជិលទៅសេទៀតខ្ញុំ copy អាពាក្យហ្នឹងយកតែម្ដងទេតហ្នឹងដោយសារខ្ញុំធ្លាប់សេហើយគេយើងអត់មើលឃើញទេតែខ្ញុំ share ដាក់នេះគេខ្ញុំដាក់ control V ហ្មងដោយសារខ្ញុំ copy យកបាទអញ្ចឹងអានេះពុំអក្សរធម្មតាគឺវាចេញអញ្ចឹង default របស់វាចឹងយើងអាចដូរមកបាទដូរទៅពុំអីផ្សេងដែលយើងស្រឡាញ់ឧទាហរណ៍ពុំបែបនេះក៏បានបាទឥឡូវគឺមើលថាវាគិវាគិវាចង្អៀតអត់ឡើងនេះគិដែរមើលមើលប៉ុណ្្នឹងបានទេឬក៏វាគិពេកទូ ដាក់ចុះក្រោមតិចអត់ស្អាតទៅពូ ចង់ឲ្យឃ្លានបន្តិចណាដោយសារតែអាជើងអាដៃអីនេះជាប់គ្នាអស់ណា បាទបាទដៃជើងគឺជាប់គ្នាក៏ឲ្យកម្រិតតិច អូខេអញ្ចឹងក៏ចង់ដឹងថាចូលបើយើងចង់ដាក់កម្រិតវាយើងទៅដាក់ឡើងណាឲ្យវាឃ្លាតអូខេអញ្ចឹងដំបូងយើងត្រូវ select select ទាំងអស់ហ្នឹងមកពេលយើង select យើងមកមើលកន្លែងនេះញ៉ាព្រួយលើក្រោម spacing ឃើញទេទាំងអស់គ្នាបាទគេលក់ឃើញណា spacing យើងចុចលើវាមកវាចេញអានេះគម្លាតអក្សរនេះអញ្ចឹងកាលណាយើងចុចវាចេញអក្សរវាឃ្លាតគេណាឃើញអក្សរឃ្លាតទេបាទឬក៏យើងទាញចូលមកអក្សរវាគៀកហ្នឹងណារបស់វាគឺ0ហើយប៉ុន្តែបើសិនว่าអក្សរនឹងឃ្លាតគ្នាពេកឬក៏យើងសរសេរអត់គ្រាន់មួយជួរយើងអាចទាញវាឲ្យរួមចូលបន្តិចលូចហ្នឹងគេលូចលូចបន្តិចបន្តិចណាលូចប៉ុណ្្នឹងអីអត់សូវអីតែយូរទៅគឺវា0អានេះគឺគម្លាតលើក្រោមហ្នឹងណាអញ្ចឹងយើងគិតថាបណ្ណាស្អាតសមតែខ្ញុំនៅប៉ុណ្ណេះអូខេប៉ុណ្ណេះចាស់អញ្ចឹងអក្សរនេះវាធំពេកអញ្ចឹងខ្ញុំធំបរួមបន្តិចណាបរួមពេលបរួម select ទាំងអស់ select តែមួយជួរបានតែមួយជួរហ្នឹងអូខេប៉ុណ្្នឹងចាស់តែនៅតែធំហ្នឹងនេះយើងមើលអានេះកដាលនេះចេញបន្ទាត់ក្រហមនេះគឺកដាលនេះអញ្ចឹងយើងដាក់កដាលមកបាទជូនចំពោះអញ្ចឹងទៅសូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិក្នុងលោកនិងទេវតាឆ្នាំថ្មីអញ្ចឹងទៅហើយអក្សរនេះគឺយើងគិតថាបើវាមើលទៅវាអត់ទាន់សូវស្អាតឬក៏យើងចង់ដូរពណ៌អាហ្នឹងអាស្រ័យលោកគ្រូអ្នកគ្រូដូរទៅដូរខ្លួនឯងទេ select លើវាមកចុចកន្លែងអក្សរ A នេះ text color នេះបាទចុចមកហើយយើងរើសពណ៌មកចង់បានពណ៌អីនេះបាទវាមានពណ៌ចម្រុះរបស់វានេះចុចលើនេះទៅឃើញពណ៌ទៀតនេះបើយើងចង់បានអីចង់បានពណ៌លឿងចុចលឿងមកឃើញវាចេញលឿងទេបាទយើងគាត់តែចុចចឹងមកហើយបើគេថាពុំអសនឹងមិនសូវស្អាតទេលោកគ្រូអ្នកគ្រូដូរទៀតមកបាទមានអីពុំយើងមកកណោបាទពុំមិនខ្វះខ្ញុំ upload ចូលហើយយកទៅបាទអឺពុំដែលខ្ញុំដាក់ហ្នឹងឈ្មោះស្អីទេភ្លេចបាត់សូមខ្ញុំឆែកពុំតិចឲ្យវាដូចគ្នាបាទពុំហ្នឹងគឺអានេះ free hand នេះខ្មែរ old style ខ្ញុំទៅរកខ្មែរ old style សិនសូមតម្លិចបន្តិចអូខេមកដល់នេះយើងសេខ្មែរចាស់ខ្ញុំចុះបាទអ្នកមិនតាន់ស៊ូណាអត់អីទេខ្មែរ old style អត់ឃើញយកពុំនេះក៏បានដែរនេះអានឹងអាស្រ័យយើងទៅបាទគេខ្ញុំសូមដាក់កម្រិតបន្តិចទៀតឲ្យវាឃ្លាតបន្តិចអូខេជូនចំពោះបន្ទាប់ពីជូនចំពោះហើយយើងដាក់ឈ្មោះគេអញ្ចឹងហីបាទមានឈ្មោះមានតួនាទីគេអញ្ចឹងអាកន្លែងហ្នឹងយើងអាចសរសេរមក ចាំតិចឧទាហរណ៍ថាខ្ញុំសេជូនចំពោះបាទលោកខ្ញុំទេនេះខ្ញុំតោះគង់នរិនធ្វើឲ្យខុសឲ្យគាត់តម្រងចាស់សំទោសគង់នរិនអឺនាយកទូនទីរបស់គាត់នាយកវិទ្យាល័យគោកព្រីងបាទអញ្ចឹងចាស់ហើយខ្ញុំដូរពុំមកពុំវាមិនស្អាតទេខ្ញុំដូរពុំមកពុំវាមានច្រើនបាទនេះពុំ default របស់វាវាមានស្រាប់តែมันលើកទឹកចិត្តឲ្យយើងប្រើច្រើនពុំពេកទេក្នុងការ design តែកាលណាប្រើច្រើនពុំពេកវាទៅជាអនាធិបតេយ្យអញ្ចឹងខ្ញុំដាក់ដូចពុំខាងលើគឺខ្មែរ S1 មូលឯខ្មែរមូលទៅទៅមួយខ្ញុំមានអារម្មណ៍ថាវា KH មកហើយមកបើខ្ញុំដាក់ច្រើនមកអញ្ចឹងបាក់រកខ្លួនឯងដាក់អឹមនេះពុំនេះស្អាតជាងបាទនេះយើងអាចដាក់អញ្ចឹងមកហើយបើសិនបើយើងចង់ឲ្យឃ្លាតឡៃនេះឃ្លាតតិចទៀតមកបាទហើយអានេះវាយើងគិតថាធំពេកយើងថយលេខមកដាក់ត្រឹម20អញ្ចឹងមកបន្ទាប់ពីដាក់ឈ្មោះឲ្យដាក់អីទៀតលោកគ្រូជួយបោះខ្ញុំខ្ញុំតិចមក ដាក់រូបគាត់ដាក់រូប គាត់ដាក់រូបអញ្ចឹងធម្មតាដាក់រូបដែលយើង upload ណាកន្លែង upload ហើយរករូបអញ្ចឹងដោយសារខ្ញុំ upload រូបគាត់ហើយមានហើយនេះមានប្រាប់ហើយហើយរបៀប upload យើងគ្រាន់តែចុចកន្លែងនេះកន្លែង menu upload ហើយយើងយកនេះ upload យក upload file នេះចុចកន្លែងហ្នឹងមកហើយយើងទៅរើសរូបគាត់មកនេះរូបគាត់នេះគ្រាន់តែចុចមកហើយយកពាក្យកន្លែងនេះគេដាក់ថាអីទៅក្បាំងនេះអូខេ open នៅខាងក្រោមឯងចុចលើរូបឯងចុច open មកចុចភាសាទៀតឯងចុច open មករូបហ្នឹងគឺ upload ចូលទៅក្នុងកម្មវិធី Canva យើងហើយហើយដោយសារខ្ញុំ upload ម្ដងហើយអញ្ចឹងខ្ញុំអាចលុបមួយចោលវិញលុបមួយ to draft បាទយកទៅក្នុង program បាទបន្ទាប់មកយើងដាក់បាទបាទបាទ ទៅតង upload ហ្នឹងបើយើងមិនបាច់ upload បើសិនយើងនៅក្នុង team ហ្នឹងយើងអាចដោនទាញយកបានភ្លាមៗមក រូបណាអត់មានតើតដាក់គ្រូតែបើនៅក្នុង team ហ្នឹងគឺរូបអារូបនេះអារូបក្នុងក្នុង project នេះគឺមានស្រាប់មិនបាច់ទូ upload ទេគឺថាវាមានយើងគាត់ចុចចូលយកប្រើអាហ្នឹង អូខេអូខេគ្រូអរគុណ ឥឡូវខ្ញុំលក្ខណៈនៅក្នុង project ខ្ញុំវាមានខ្ញុំត្រូវការដាក់សុំព្រោះរូបកាលណាតែយើងដាក់រូបឥឡូវខ្ញុំដាក់រូបឲ្យមើល upload យករូបគាត់បាទកាលណាយើងដាក់តែរូបគាត់ចឹងមកសួរតែស្អាតអត់ដាក់តែរូបគាត់ចឹងដាក់ចឹងមកស្អាតទេ អត់ស្អាតទេ អត់ស្អាតទេដោយសារអីដោយសារតែរូបវាត្រូវការដាក់ស៊ុំឡើយហ្នឹងអត់ណាស់វាមានស៊ុំដូចស៊ុំរូបថតយើងចឹងទៅអញ្ចឹងមួយទៀតដើម្បីឲ្យរូបនឹងស្អាតយើងត្រូវដាក់ស៊ុំអញ្ចឹងដាក់ស៊ុំធ្វើម៉េចគឺអាច search នៅក្នុងអា element នេះក្នុង element មានន័យថាយើងចង់បានអីយើង search ក្នុងនឹងមកនេះដូចថាខ្ញុំធ្លាប់ search ទៅវាមកហើយអញ្ចឹងស៊ុំហ្នឹងស៊ុំអង់គ្លេសធ្វើម៉េច frame អញ្ចឹងយើងសេពាក្យថា frame មក F R A M E មកព្រោះអាហ្នឹងទៅសេអង់គ្លេសវាអត់ស្គាល់ខ្មែរទេអញ្ចឹងវាចេញមកនេះស៊ុំចង់ដាក់ស៊ុំជ្រុងទេក៏បាននេះអូអានេះមាន2 3មានទេយើងអាចទាញអានេះមកលុបចេញខ្លះមកឃើញទេដាក់ស៊ុំរូបថតហ្នឹងក៏បានដែរនេះអញ្ចឹងរួមមកស្អែកយើងយើងអ្នកធ្វើតាគាត់មានទៅកំងអីគាត់នេះគេប៉ុណ្ណឹងយើងថាយកបានបានទៅអាស្រ័យយើងគាត់ថាពេលខ្លះការដាក់ហ្នឹងវាមិនមែនចេះតែដាក់យើងដាក់ឲ្យស្អាតអញ្ចឹងណាអញ្ចឹងដើម្បីដាក់ឲ្យស្អាតខ្ញុំអត់ដាក់ស៊ុំហ្នឹងទេខ្ញុំទៅរកស៊ុំដែលខ្ញុំ upload ចូលអញ្ចឹងខ្ញុំចូលកន្លែង project នេះហើយខ្ញុំមករកកន្លែងហើយណាបាទនៅកន្លែងនោះនៅក្នុង element បាទក្នុង element អញ្ចឹងនៅក្នុង element របស់ខ្ញុំហ្នឹងខ្ញុំបាន upload ចូលច្រើនហើយអញ្ចឹងគ្រូអាចចូលទៅយកមកប្រើបាននេះចង់បានស៊ុំចេះក៏បានស៊ុំផ្សេងទៀតក៏បានទៅបន្តិចទៅឃើញចូលបន្តិចតែវាយឺតចូលដល់បុននេះនេះនេះស៊ុំដល់ប្លុកស៊ុំអញ្ចឹងឆ្លាញ់ស៊ុំប្រភេទណាយកស៊ុំប្រភេទនោះមកប្រើមកបាទចឹងឧទាហរណ៍ខ្ញុំយកស៊ុំនេះតែកុំឲ្យរាយមាយពេកដាក់អូសទៅឃើញច្រើនវាចេះតែចង់មើលទៀតណាបាទខ្ញុំយកស៊ុំនេះចុះឲ្យវាមូលគេស៊ុំហ្នឹងហើយឥឡូវធ្វើម៉េចឲ្យស្អាតឡើយស៊ុំនេះដាក់ទៅដឹងថាវាអត់ស្អាតឥឡូវធ្វើម៉េចឲ្យស្អាតណាអញ្ចឹងអត់ស្អាតទេ សួរគ្រូគ្រូវិញទៅវិញស្អាតឡើងអាចបោះយកខ្ញុំតិចបានទេដាក់ចឹងអត់ស្អាតទេឃើញទេបាទមានអ្នកដឹងជួយប្រាប់ម៉ាត់មក ដាក់ស៊ុំ ហើ ហើយក កន្លែងធាត ថត វា ហើយ ទៅយកអា គ្រូទៅចូលកន្លែង element វាហ៎ បាទ element វានៅគ្រូធាតធាតវា បាទ element ហើយសុំមកយកអានេះអាមាន frame យក ដូចជា អាវងមូល បាទ frame ហ្នឹងហើយ frame ហ្នឹងវាឡើងវាយ៉ាងម៉េច frame ហ្នឹងគឺជាការកំណត់ពីពីនាយស្រាប់មកមានន័យថាអាទាំងអស់ហ្នឹងវាគ្រាន់តែជា frame ទេវាគ្រាន់តែជាស៊ុំទេប៉ុន្តែនៅពេលដែលយើងយកវាមួយចុចលើវាចឹងមកនេះគ្រាន់តែចុចលើវាមកហើយយើងទាញរូបយើងយកទៅដាក់អាយ៉ាទាញរូបយើងយកទៅដាក់គឺវាកាត់រូបយើងឲ្យមូលឃើញទេដោយសាររូបឲ្យយើងមុនពីជ្រុងនេះហើយមកយើងដាក់កន្លែងមូលវាមិនត្រូវគ្នាវាសល់ជាយនេះយើងមើលឃើញជាយនៅសល់រូបជ្រុងមុននេះស៊ុំជ្រុងនេះមុនអីបានទេត្រូវរក frame ណាដែលវាស៊ីទៅនឹងអាស៊ុំដែលយើងយកមកហ្នឹងបើថាជ្រុងយើងទៅជ្រុងចេះមកគេទៅរូបចូលមកគេរូបចូលមកវាជ្រុងយ៉ាងហ្នឹងឃើញទេបាទប៉ុន្តែដោយសារ frame ដោយសារស៊ុំយើងវាវាវាមូលអញ្ចឹងខ្ញុំយករូបនេះមូលដែរអញ្ចឹងខ្ញុំទាញរូបចូលមកតែឥឡូវមើលរូបនឹងស្អាតអត់ពេលដាក់ចូលទៅ អត់ឃើញបាត់សក់អី អត់បាទបាត់សក់ឥឡូវធ្វើម៉េចកុំឲ្យបាត់សក់ តាមមកវិញ គឺចង់ឲ្យ បាទអញ្ចឹងយើង double click លើវាបាទយើងចុចលើវាពីរដងមកឃើញទេអញ្ចឹងយើងអាចអូសរូបមកខាងក្រោមបាទតន់បងប្អូនគ្នាបាទអញ្ចឹងរូបដល់ពេលដាក់ដំបូងវាជួនកាលវាវាដាច់វាដាច់ទេស្អាតអញ្ចឹងយើងចុចលើរូបនឹងពីរដងមកហើយបន្ទាប់មកយើងអូសរូបមកក្រោមមកឬក៏សេរីលើក្រោមអាហ្នឹងស្រ័យយើងគិតថាធ្វើម៉េចឲ្យវាស្អាតរបស់យើងហើយយើងចុចចេញមកវិញមួយមកអូខេបាទអញ្ចឹងខ្ញុំបរួមរូបហ្នឹងឲ្យវាប្រហាក់ប្រហែលទៅនឹងស៊ុំប៉ុន្តែដល់ពេលខ្ញុំយករូបមកដាក់ហ្នឹងវាវាយ៉ាងម៉េចវានៅពីលើស៊ុំឃើញអត់អូខេពេលរូបនៅពីលើស៊ុំមិនស្អាតទេហើយយើងធ្វើម៉េចឲ្យស្អាតឡើងហ្នឹងធ្វើម៉េចឲ្យស្អាតខ្លួនដាក់ទៅនៅលើស៊ុំនេះបាទអញ្ចឹងដើម្បីឲ្យរូបនឹងស្អាតគឺយើងត្រូវយកស៊ុំនៅមកពីលើរូបម្ដងស៊ុំមកពីលើរូបធ្វើម៉េចឥឡូវយើងមើលទាំងអស់គ្នាណាដោយសារវាមាន layer 2ហើយរូបភាពវានៅលើស៊ុំអញ្ចឹងកាលណាយើងដាក់ទៅវាអត់ស្អាតទេជាស្មើវាត្រូវការបើបើស៊ុំនៅពីលើអត់អីទេតោះឥឡូវរបៀបដាក់យើងចូលមកកាន់ position នេះ position គឺគឺចូល position យើងឃើញ layer នេះឡើយនេះឥឡូវយើងមើលរូបយើងមើលរូបរូបរូបលោកយុនេះគាត់នៅពីលើស៊ុំអញ្ចឹងគឺទាញឃើញនៅពីលើស៊ុំអញ្ចឹងដើម្បីឲ្យវាវាវាស្អាតវិញយើងយកស៊ុំហ្នឹងអស់មកពីលើគាត់វិញមកឃើញទេពេលដែលយើងអស់ពីលើគាត់មុខរបស់គាត់រូបរបស់គាត់ហ្នឹងគឺនៅក្រោមអញ្ចឹងយើងយករូបហ្នឹងមកដាក់មកស្អាតនៅគ្រូបាទស្អាតនៅប៉ុណ្្នឹង ស្អាតហើយគ្រូស្អាត បាទស្អាតហើយត្រូវវិញណាអញ្ចឹងនៅពេលរូបហ្នឹងកាលណាយើងទាញដល់យើងចង់រូបផ្លាស់ទីវាពេលយើងទាញមកវារបូតបាទអញ្ចឹងធ្វើម៉េចកុំឲ្យវារបូតថៃធ្វើម៉េច សោវាគ្រូ ចាក់សោហើយគឺចាក់សោហើយចាក់សោមិនចាក់សោលើហ្នឹងហី បាទ ខ្ញុំចាក់សោចាក់សោទាញលេខបាន ម្ដងទៀតមើលគ្រូមិញ ធម្មតាអារូបពីរហ្នឹងវាវាអត់ទាន់ជាប់គ្នាទេកាលណាយើងទាញមួយទៅហ្នឹងហើយទាញទៅវាអត់ទៅជាមួយគ្នាធម្មតាពេលយើងសរសេរมันត្រូវការរុញរូបលើក្រោមអាហ្នឹងជាក់ស្ដែងរូបវាអត់អាចនៅកន្លែងពេចទេជួនកាលវាត្រូវសរសេរថែមមួយជួរទៀតទេវាធ្លាក់ក្រោមយើងគេយើងទាញមានអីយើងក៏តែយើងទាញអានេះមុនទាញនេះក្រោយក៏បានដែរទាញអញ្ចឹងក៏បានប៉ុន្តែអានេះសូមបញ្ជាក់បើទាញអាសុំដាក់លើរូបអាសុំនឹងចូលទៅក្នុងរូបហើយតែបើទាញរូបដាក់លើសុំអត់អីទេដោយសារអីដោយសារតែនៅក្នុងរូបហ្នឹងពេលខ្ញុំលុបមួយនេះវាជាប់អាអាអាហ្នឹងគេហៅថា preset preset របស់វាជាប់របស់វាអញ្ចឹងតោះតែយើងទាញរូបដាក់ចូលពីក្រោយបាទអត់អីបាទអញ្ចឹងករណីហ្នឹងគឺយើងអាចគេហៅថាគ្រប់គ្រប់គ្រប់រូបភាពហើយនឹងនេះឲ្យវានៅចូលគ្នាបាទឥឡូវគ្រប់យើងគាត់ថារបៀបគ្រប់វាយើង select អាពីរហ្នឹងអស់ហើយឃើញទេពេលខ្ញុំអស់ម៉ៅទេអាជាប់ទៀតយើងអស់ម៉ៅដោយសារតែអាហ្នឹង background ខ្ញុំ lock background ហ្នឹង អាករណីគឺអូសវាចេះតែទាញ background អញ្ចឹងណាវាចេះថាពេលធម្មតាយើងចង់អូសនេះអូសរូបឯងប៉ុន្តែវាជាប់ background ដូចលោកគ្រូហ៊ានថាមិញគឺយើង lock វាទៅ lock មានន័យចុចលើ background ហ្នឹង lock វាទៅឲ្យវាជាប់កុំឲ្យទាញទៅទៀតហើយទាញឡើងទៅហើយអញ្ចឹងខ្ញុំ select រូបទាំងពីរហ្នឹងលោកគ្រូឃើញអារូបទាំងពីរហ្នឹងវា load ទាំងពីរអត់OK អញ្ចឹងបើយើងដាក់ចឹងហើយសូមលោកគ្រូចង់ចូល team ចាំចាប់លោកគ្រូណាបាទអញ្ចឹងយើង select ចឹងហើយយើង mouse ស្ដាំលើវាយកពាក្យថា group ឃើញទេ group ហ្នឹងមានន័យថាធ្វើឲ្យរូបទាំងពីររូបពីរហ្នឹងឲ្យវាទៅតែមួយមានន័យថាយើងលែងត្រូវធ្វើកែអីទៀតហើយយើងដាក់វាចូលគ្នាទៅយើងដល់ select ទៅវាយកពាក្យ group ហើយវាយើងចង់ដោះ mouse ស្ដាំលើវាយកពាក្យថា ungroup ungroup ហ្នឹងមានន័យថាយើងអាចចុចទាញអីផ្សេងគ្នាបានហើយបាទអញ្ចឹងដើម្បីឲ្យវាជាប់គ្នាកុំឲ្យពិបាកយើង mouse យើងអូសលើវាទាំងពីរមកហើយយើង mouse ស្ដាំយកពាក្យថា group អញ្ចឹងរូបនេះយើងបានគឺមិនក៏បានដែរលេខអីលេខជាប់លេខអីហើយបាទបន្ទាប់មកយើងអាចសរសេរផ្នែកខាងក្រោមទៀតដែលយើងចង់បានបាទខ្ញុំទៅយើងជឿមួយមួយហើយគ្រូ ខ្ញុំតិចគ្រូមិនអត់ទាន់មិញ អត់ទាន់ត្រង់ណាលោកគ្រូ ដល់នឹង layer យកទាញ layer ហ្នឹងដាក់រូបខាងក្រោមស៊ូមហ្នឹង អត់ទាន់ណា មែនកន្លែង layer លោកគ្រូចូលកន្លែងនេះកន្លែង position នៅខាងលើនេះនេះ by animation នេះ បាទបាទ អញ្ចឹងនៅក្នុង position មានពីរវាមាន arrange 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 នេះយើងអាចរើសតាមជំរើសហ្នឹងទៅឬក៏ layer layer ហ្នឹងគឺថាក្នុងមួយ project របស់យើងហ្នឹងវាមានប្រមាណ layer វាចេញមកអស់ហើយមានអក្សរមានអីចឹងណាបាទអញ្ចឹងអាណាក្រោមគេគឺវានៅបើនៅលើក្រដាសហ្នឹងគឺវាបាំងនៅក្រោមគេហើយជាក់ស្ដែងឧទាហរណ៍ដូចរូបលោកនាយកនេះវានៅលើអាស៊ូស្ដីឆ្នាំថ្មីមកជឿយើងទាញទៅ layer ហ្នឹងឃើញវានៅពីលើឯងវានៅពីលើតែគាត់ថាខ្ញុំចង់ឲ្យលោកនាយកនៅខាងក្រោមអក្សរហ្នឹងខ្ញុំគាត់នឹងទាញ layer ស៊ូស្ដីឆ្នាំថ្មីទៅលើវិញមកឃើញទេគឺវាបាំងហ្នឹងហើយ layer បន្ទាប់របស់វាយល់ណា lock បៀប lock background មិញមួយទៀតមិញងាកទាញក្រៅទៅអត់បានមើលហើយហ្នឹង តោះ lock background lock background ហ្នឹងករណីចេះករណីថាក្រដាសហ្នឹងក្រដាសហ្នឹងវាជាអាក្រដាសមួយស្លឹកហ្នឹងលក្ខណៈដូចយើងដាក់លើតុអញ្ចឹងត្រូវខ្យល់វាចេះតែផើតនេះអញ្ចឹងណា ហ្នឹងបាទបាទ ត្រូវដៃយើងវាជាលគឺអញ្ចឹងពេលយើងធម្មតាយើងធ្វើការយើងមិនត្រូវទាញអក្សរតែពេលខ្លះយើងចុចទៅមានទៅទាញអក្សរទៅទាញក្រដាសនេះអញ្ចឹងណាគឺវារបូតពីកន្លែងដើមអញ្ចឹងយើងដាក់វាឲ្យត្រូវមកមានន័យថាអាហ្នឹងយើងលែងធ្វើអីទៀតហើយលែងធ្វើអីចាក់សោវាចោលហើយមិនតែជាប់នឹងទៅអញ្ចឹងយើងទាញវាលែងវាលែងទៅគឺហើយ OK តោះណាគ្រូ OK អញ្ចឹងយើងទាញអីទាញទៅក៏អាក្រដាសហ្នឹងវាជាប់ហើយបាទអញ្ចឹងឥឡូវខ្ញុំចូលដល់ចំណុចមួយទៀតតើតើខ្ញុំសរសេរបាទក្នុងឱកាសចូលឆ្នាំថ្មីឧបនីជាតិអីចឹងណាបាទអញ្ចឹងខ្ញុំដាក់មកហើយពុំអក្សរបើលោកគ្រូអ្នកគ្រូចង់ដូរយើងដូរទៅបាទដៃពុំអក្សរចូល OK ថ្មីប្រពៃណីជាតិខ្មែរឆ្នាំថោះហើយឆ្នាំថោះណាឆ្នាំរោងហ៎ ឆ្នាំរោង OK ឆ្នាំរោងឆ្នាំរោងឆសាក់ណាឆ្នាំនេះឆសាក់ពុទ្ធសករាជប៉ុន្មានលោកគ្រូខ្ញុំឃើញជួសគ្នាច្រើន ឆ្នាំថោះឬឆ្នាំថោះឆ្នាំថោះ អេឆ្នាំថោះណាដូចឆ្នាំក្រោយ ឆ្នាំថោះ2567 ដូចមែន ណាឆ្នាំថោះទេគ្រូ ឆ្នាំរោង ដាក់និយាយដែរឆ្នាំថោះ ចូលឆ្នាំថោះទៅគ្រូមិនឆ្នាំរោងបន្តដល់ឆ្នាំរោង ឥឡូវចូលឆ្នាំឆ្នាំហ្នឹងឆ្នាំអី ឆ្នាំថោះទៅគ្រូ ទេ2000នេះពុទ្ធសករាជ2567ហ្នឹងក្នុងឆ្នាំថោះទេ ឆ្នាំថោះទៅគ្រូអត់តាន់ចូលឆ្នាំរោងទេគ្រូ បន្តដល់សាច់រោងទេតត យើង តតឡើង ដាច់ថោះអត់ចូលរោង ឥឡូវយើងជូនពរគាត់ជូនពរថោះឆ្នាំរោង ឆ្នាំរោង ហេយើងជូនពរឆ្នាំរោងឆ្នាំថោះហ្នឹងឆ្នាំទៅហើយ បើសិនធ្វើនៅពេលហ្នឹងដាក់ឆ្នាំថោះ ឆ្នាំរោងលោកគ្រូចា អត់ត្រូវដាក់ឆ្នាំថោះខ្ញុំគិតថាអត់ត្រូវព្រោះឆ្នាំថោះឆ្នាំទៅហ្នឹងយើងថាឆ្នាំចាស់ហ្នឹងឆ្នាំថោះមិនយើងជូនពរគាត់ ឆ្នាំថោះតែគ្រូចូលឆ្នាំរោងរោងតាន់ដល់មកដល់ណាគ្រូ រោងមិនដល់ខែ4គ្រូ តាន់ចប់ចូលឆ្នាំបានចូលឆ្នាំរោងគ្រូ តែប៉ុន្តែយើងចូលយើងជូនពរគាត់ជូនពរនៅឱកាសឆ្នាំថ្មីហ្នឹង បាទឆ្នាំថ្មីយើងជូនឆ្នាំថ្មីដែរឆ្នាំរោងយើងមិនទៅជូនឆ្នាំថោះទេអញ ប៉ុន្ បាទ តែ អញ្ចឹងអានេះវា កំពុងប៉ុន្តែចេះគ្រូកំពុងសិក្សាយើងកំពុងសិក្សាហ្នឹងគឺក្នុងឆ្នាំថោះទេ បាទបាទឆ្នាំថោះឥឡូវឆ្នាំថោះគាត់ថាយើងធ្វើនេះយើងធ្វើគ្រោងនឹងយើងជូនពរគាត់នៅឆ្នាំរោងអញ្ចឹងយល់ណាអញ្ចឹងយើងធម្មតាគេជូនពរថាដឹកនាំយើងជូនពរឆ្នាំទៅវិញជូនជូនពរឆ្នាំថ្មីហើយ OK ឥឡូវខ្ញុំដាក់ខ្ញុំរើស effect នៅក្នុងអក្សរហ្នឹងបន្តិចខ្ញុំដាក់ស្រមោលបន្តិចដោយសារតែកន្លែងហ្នឹងបើអត់ដាក់ស្រមោលទេយើងមើលដោយសារពណ៌ background យើងវាមានសដែរឬក៏មានពណ៌ថ្លាដែរវាត្រូវតែពណ៌លឿងហ្នឹងទៅកន្លែងខ្លះវាវាដាច់អញ្ចឹងយើងត្រូវដាក់ស្រមោលដាក់ស្រមោលនៅក្នុងនេះនៅក្នុង effect នេះបាទហើយយើងយកអាណាមានស្រមោលមកយកចេះក៏បានដែរនេះអញ្ចឹងវាវាអាចឃើញរៀងដិតបន្តិចណាពុទ្ធសករាជ2568 OK ដូចជា នេះធ្វើ 67គ្រូ 67ណាទេឆ្នាំថោះឆ្នាំរោងណា តែឆ្នាំឆ្នាំរោង68ត្រូវហើយឆ្នាំរោងបើឆ្នាំថោះ67 អឺតើតើនឹងអឺ តែចូលឆ្នាំភ្លាមអត់តដូរពុទ្ធសករាជទេ ដូ លោកគ្រូ ទេអត់ដូរទេ ដូរដល់ពិសានោះគ្រូតដល់ខែពិសានោះ បូជាស្អីណាស្អីផុតនោះ តាបូ បណ្ដល់ ជាមិនមិនឈប់ ហ្នឹងហើយសាកបូជាបានវាវាចូលដល់68បាទប៉ុន្តែ អាហ្នឹង យើងជូនពរគាត់ជូនពរឆ្នាំរោងឆ្នាំរោងហ្នឹងគឺយើងសំដៅទៅដល់ពុទ្ធសករាជ2568ដែលថា67ហ្នឹងជាជាពុទ្ធសករាជរបស់ឆ្នាំឆ្នាំថោះអញ្ចឹងណាព្រោះ អីលែងលែង តែមិនតែមិនតែមិនទីមិនឆៃច្រឡំជាស្រេចមិនឆៃអូ អត់អី អត់ ច្រឡំ អីយើង អូនមិញច្រឡំអត់អី យើងជជែកគ្នាបានដោយសារអីដោយសារយើងជូនពរគាត់ឆ្នាំរោងហើយឆ្នាំរោងហ្នឹងគឺជាឆ្នាំពុទ្ធសករាជ2568ប៉ុន្តែបើយើងនិយាយថាអាចចូលឆ្នាំរោងភ្លាមហ្នឹងវានៅតែ67ទេលុះត្រាតែដល់ដល់ខែបសាថ្ងៃ10ថ្ងៃពេញបោខែបសានោះបានដល់68ប៉ុន្តែការជូនពរហ្នឹងយើងមិនមែនបើបើយើងនិយាយអំពីការជូនពរវាឆ្នាំរោងវាដឹង68ហើយតែបើសរសេរកាលបរិច្ឆេទអាហ្នឹងគេនៅ67លុះត្រាដល់ខែបសាប៉ុន្តែខ្ញុំសរសេរនេះខ្ញុំអត់មានសរសេរដាក់កាលបរិច្ឆេទថ្ងៃខ្ញុំជូនពរទេគឺខ្ញុំជូនពរចំពោះឆ្នាំថ្មីអញ្ចឹងណាយល់គោលបំណងអស់គ្នាតែបើខ្ញុំនិយាយខុសតវ៉ាគ្នាទៀតអត់អីទេវេទិកាជជែកសាធារណៈទេអញ្ចឹងខ្ញុំជូនពរគាត់ឆ្នាំហ្នឹងហើយពុទ្ធសករាជ1568ខ្ញុំគិតថាប៉ុណ្្នឹងហើយហើយយើងអាចជូនពរគាត់ចង់សេតែមិនសេទៅបាទដោយសារតែខ្ញុំមាន script បើខ្ញុំខ្ជិលសរសេរបើសរសេរវាយូរអញ្ចឹងខ្ញុំខ្ញុំរៀប script ស្រាប់ទៅណាខ្ញុំប៉ះយកមក OK ខ្ញុំដាក់មកបាទនេះមកហើយពុំអក្សរកាលណាយើងសរសេរអាធម្មតាអញ្ចឹងពុំគូដាក់អក្សរឆ្លាក់ទេអញ្ចឹងយើងយកអក្សរធម្មតាហនុមានមានពុំហនុមាននេះក៏ស្អាតដែរមានអីស្អាតស្អាតច្រើនបាទនេះខ្ញុំដាក់ clear គ្នាបន្តិចមក space វា OK ប៉ុណ្្នឹងបានទេលោកគ្រូអីណាខ្ញុំដាក់ space បន្តិចទៀតឲ្យវាវែងបន្តិចដោយសារយើងនៅសល់ក្រោមច្រើន design nhưនេះបើគេចេះគេធ្វើ template ហ្នឹងតែយើងអត់ចេះយើងត្រូវធ្វើយូរដូចខ្ញុំបង្ហាញលោកគ្រូខ្ញុំធ្វើយូរដែរតែបើយើងជាក់ស្ដែងធ្វើ template ហ្នឹងហើយតែបានមួយហើយទៅហើយមានអីគណៈអាយុ3 4នាក់ឬក៏មេច្រើនអីហ្នឹងយើងអាចធ្វើផ្សេងផ្សេងគ្នាមកនេះមានអីក៏យើងសេរីកម្លៀតឲ្យវារៀងស្រឡះយើងមើលទៅឃើញស្អាត ហើយរូបនេះយើងគិតថារៀងតូចយើងបរិយតិចមកមានទោះអីទេអានឹងរបស់យើងទេបាទសំឡេងមិញសំឡេងនិយាយមិញអ្នកគ្រូគ្រូចន្ទធាអីមែនទេ ចាលោកគ្រូខ្ញុំមិនមែនទេលោកគ្រូ អូសំឡេងដូចគ្នាចន្ទធាអ្នកគ្រូនៅសាលាខ្ញុំគាត់ថាចង់ចូលរួមគាត់ចង់ចេះអាហ្នឹងប៉ុន្តែនឹងចូលអត់ទេបានមើលបាទអញ្ចឹងខ្ញុំដាក់ជូនពរគឺវត្តចូលរួមតដឹកនាំនេះខ្ញុំដាក់អង្គការដឹកនាំសាលារៀនសាលារៀនជំនាន់ថ្មីអញ្ចឹងមក ចំនួនថ្មីកាន់តែមានការរីកចម្រើនតទៅទេចឹងមកនេះហើយបែបនេះអញ្ចឹងអស់នៅគឺដាក់អីទៀតអត់ការ design អាស្រ័យលើការនឹកឃើញរបស់យើងយើងចង់បានមិនយើងដាក់អញ្ចឹងទៅតែសំខាន់យើងចេះដាក់ចេះរៀបអញ្ចឹង លើលោកគ្រូហើយអាចដាក់រូបទេវតាបាចផ្កាខាងលើទៀតបានណាលោកគ្រូ បានបានគ្រូឥឡូវខ្ញុំសរសេរបទបញ្ចប់សិនសូមគោរពជូនពរចេញពីលោកគ្រូអ្នកគ្រូដាក់ដៃខុសពីបទទេអត់ត្រូវអ្នកគ្រូយ៉ាមកតទាំងអស់នៃសាលាគុកព្រាងនៃវិទ្យាល័យគុកព្រាងគ្រូអត់ស្គាល់សាលាវិទ្យាល័យគុកព្រាងអាចទៅលេងបាននៅស្វាយរៀង ខ្ញុំអត់ស្គាល់ទេស្គាល់ទៅលេងអូខេដាក់ប៉ុណ្្នឹងមក ហៀបសួរលោកគ្រូតាមជាប់អវលបន្តិចមិញហើទៅធ្វើអីនៅសាលានៅផ្សារចាំរួចមកដល់ផ្ទះ បាទបាទអត់អីទេគ្រូ ដល់ណាដល់ណី ដល់ហ្នឹងហើយដល់ហ្នឹងហើយ ជឿទៅចាប់ដើមតាំងពីដើមអត់ដឹងអត់តាន់ទៀតហើយខ្ញុំ អត់ទេចាំចាំមើលវីដេអូលោកគ្រូខ្ញុំខ្ញុំនឹងទម្លាក់វីដេអូ បាទបាទលោកគ្រូបាទអរគុណ ដាក់ជឿឥឡូវគ្រូចង់ដាក់ទេវតាទេវតានេះដាក់ទៅខ្ញុំចូលទៅក្នុងកន្លែង project នេះមកហើយយើងយកយកកន្លែងខ្ញុំ upload ចូលបើអត់មានទៅ download ដូចខ្ញុំថាហ្នឹងណាយក element element ឲ្យរើសមកទេវតាមកកណោនៅស្រុកនេះសម្បូរនេះរូបជុំបិណ្ឌនេះដាក់នេះក៏បានសម្បូររូបជុំបិណ្ឌបុណ្យផ្សេងផ្សេងអុំទូកអីសម្បូរនៅនេះដល់បុណ្យអីត្រូវបុណ្យហ្នឹងនៅក្នុងនេះស្រួលបាទតំណាងខេត្តអីមានខេត្តក្រុងអីទាំងអស់ហ្នឹងបុណ្យកឋិនអីកឋិននេះគេ design ស្អាតស្អាតមិនមែនខ្ញុំអ្នក design ទេគេអ្នក design នេះទេវតាដល់ប្លុកទេវតា ត្រៀមចិត្តចិត្តចូលឆ្នាំលោកគ្រូ នេះនេះចូលឆ្នាំនេះគេនេះទេវតាមកអានេះចង់បានអីក៏បាននៅស្រុកនេះបាទឥឡូវយើងយើងដាក់ទេវតាបាចការអញ្ចឹងណាហើយចុះធ្វើមកឲ្យបានមកខាងទៀតឡើយគ្រូគ្រូ duplicate វា copy ទេ copy copy ដែរតែ អូខេ duplicate អេហើយចុះធ្វើមកទៀត បើវា flip វាលោកគ្រូ មកស្ដាំលើវា មកស្ដាំវាយកពាក្យថា បាយមុខនិងបាយមុខក៏ទិសដៅបដូរទិសដៅ អូខេយើងអាចនៅខាងលើក៏បានខ្ញុំរៀងបាំងក្រោមនេះនេះកន្លែង flip អូខេ flip ហើយយើងបង្វិលមកអូខេហើយយើងអាចគាត់អូសមកវាប្រាប់ថាកន្លែងណាស្មើគ្នានេះគេនេះកន្លែងនេះស្មើគ្នាបើនៅក្នុង Word យើងអីនៅក្នុង Photoshop ពេលខ្លះតើយើងទាញបន្ទាត់មើលតែនេះអត់ទេអាចលើកឡើងលើបន្តិចមកនេះលើកឡើងលើបន្តិចមកនេះនេះវាអាចស្មើគ្នាប៉ុណ្ណេះគេដាក់បន្ទាត់ឲ្យមើលស្មើគ្នាអូខេ អត់បាទលោកគ្រូដាក់ចាំឲ្យសមឲ្យស្អាតហ្មងអេហ្មងលោក ឥឡូវខ្ញុំស៊ូមតិចមើលអូប៉ុណ្ណេះបែកភ្នែកអឺបានណារស់រស់ប៉ុណ្ណឹងណាអញ្ចឹងអានេះខ្ញុំខ្ញុំទៅទៅហើយអានេះយើងសេរីទៀតទៅអាលក្ខណៈថានៅខ្វះខាតអីក្រោយគឺយើងសេរីទៀតគឺអាចសេរីបានហើយបើថាធ្វើធ្វើផ្លេចសេវបាត់បាត់ក៏អត់បានដែរនេះទៅជាប់រហូតអត់អីទេបាទខ្ញុំសូមសេរីកន្លែងដើម្បីបរិយុផលធំបន្តិចអូខេប៉ុណ្្នឹងមកថ្នាក់ដឹកនាំគាត់មិនចង់ឲ្យយើងបញ្ជូគាត់ទេប៉ុន្តែបើយើងបញ្ជូគាត់ឃើញបញ្ជូគាត់យើងជូនពរគាត់គាត់ឃើញគាត់សប្បាយចិត្តដែរហើយអានេះទូលេងខាងថ្មីនេះបើលោកគ្រូថាអត់ចង់ស្រឡាញ់អា style ហ្នឹងទេយើងចូលក្នុងអា project នេះមកហើយយកកន្លែង New Year នេះមកនេះមកកណោចង់ដាក់ស្អីក៏បានដែរអាណាក៏បានដែរមើលអាណាលើគេឃើញចង់បានអាលើគេនេះមួយនេះចុចមក ឃើញទេប៉ុន្តែធ្វើម៉េចបាត់ដល់ផ្ទាំងសគឺដោយសារវាជាប់ផ្ទាំងសនេះធ្វើម៉េចចឹង remove background លោកគ្រូ អូ បាទ ខេ remove background យើងគាត់តែចុចនៅក្នុងកន្លែង edit photo ហើយយើង remove background ហើយយើងរងចាំបន្តិចវា remove ឲ្យមកស្អាតអញ្ចឹងអាហ្នឹងអត់ហត់តឹងម៉ាស៊ីនយើងអីអត់អត់មាន Photoshop អត់ទេមកតែគាត់ថានៅពេលដែលដាក់ទៅវាអត់សូវលិចទេខ្ញុំយកនេះចេញទៅពេលដែលយើងដាក់ចូលទៅដោយសារអីផ្ទាំងយើងវាស្អាតហើយ background ស្អាតហើយយើងដាក់អានេះស្អាតទៀតវាអត់សូវលិចអញ្ចឹងដើម្បីឲ្យវាលិចធ្នូតើតែយើងចូលមកក្នុងកន្លែង filter នេះ filter ហើយយើងទៅរើសមកអាណាមួយដែលដាក់ទៅវាអាចភ្លឺជាងនឹងឬក៏ជ្រះជាងនឹងអីចឹងណាចេះមកប៉ុន្តែយើងរើសនេះគឺលែងសូវស្អាតដោយសារអី background ហើយនឹងអក្សរវាស៊ីគ្នាទៅហើយអញ្ចឹងអញ្ចឹងយើងរើសមួយហ្នឹងអត់ស្អាតអញ្ចឹងធ្វើម៉េចរើសយ៉ាផ្សេងទៀតមកយ៉ានេះមើលមើលអានេះស្អាតអត់ទេអញ្ចឹងក៏បានអានឹងស្រេចគុណគ្រូតើបាទហើយនឹងមានច្រើនទៀតនេះប្រាននេះមានទៀតច្រើនទៀត អឺជាស្រ័យគ្រូពិរុនសុំសួរកន្លែងខ្ញុំមួយ បាទ អាកន្លែងយើង remove background ណាពេលដែលយើងប្រសិនបើយើង remove background ទៅអាកន្លែងហ្នឹងអក្សរអីវារៀងចេញរៀងដូចវាលែងច្បាស់ដូចចង់និយាយថារៀង slate ជាងមុនណា អាហ្នឹងមកពីអក្សរយើងដើមវាអត់ច្បាស់គ្រូរូបវាអត់ច្បាស់អារូបនេះខ្ញុំ remove ច្បាស់តើប៉ុន្តែចង់និយាយថាឧទាហរណ៍ដូចហាត់លេខាអីលោកគ្រូហាត់លេខាអីពេលដែលខ្ញុំ remove background ទៅវាឡើងរៀងធំផលអត់សូវច្បាស់ដូច បែកបែក pixel បែកបែក pixel លោកគ្រូ remove នៅក្នុងហ្នឹងឯងក្នុង Canva ហ្នឹង អត់ទេអើយក្នុងកម្មវិធីនៅក្នុង Google អូលោកគ្រូដាក់នៅក្នុង remove.bg អីអស់ហ្នឹងអាហ្នឹងបើយើងអត់ដាក់លុយទេវា remove ឲ្យហើយវាបាត់បាត់គុណភាពហើយវាអត់នៅ HD បើយើងនិយាយ HD high quality របស់វាហ្នឹងវាអត់នៅទេឧទាហរណ៍នេះរូបនេះលោកគ្រូមើលសួស្តីថ្មីឥឡូវលោកគ្រូមើលច្បាស់ហើយគេច្បាស់ហើយរូបនេះ ច្បាស់ច្បាស់លោកគ្រូ បាទច្បាស់ឥឡូវខ្ញុំសូម remove background នៅក្នុង បាទ មានអី remove ហើយវាមានទៅមិនច្បាស់អីឃើញ remove ហើយនេះខ្ញុំ remove ហើយ បាទហ្នឹងចូលក្នុង Word ធម្មតាមែនអត់លោកគ្រូ នៅក្នុង Canva តើគ្រូនេះ អត់នៅក្នុងអត់ទេចង់ថាអានេះក្នុងកម្មវិធី Canva បាទនៅខាងកម្មកម្មវិធី Canva ស្រាប់ហើយ OK យ៉ាងអរគុណ ឥឡូវគ្រូគ្រូមើលប៉ុណ្្នឹងស្អាតនៅឃើញទេទៅហើយបាទអសនេះចង់ដូរក៏ដូរទៅដូរទៅតែជាងតិចបាទគាត់ថាចូលដូរទៅអញ្ចឹងឃើញអេតំណងហ៎ជួយគេ design អន់ណាស់ក៏2 3ដុល្លារហ្នឹងខ្ញុំគិតខ្ញុំអាយ៉ាងអន់ណាOK រកស៊ីខាងហ្នឹងយើងចេះធ្វើខ្លួនឯងក៏វាល្អម្យ៉ាងហើយខ្ញុំមិនអ្នកជំនាញទេធ្វើបានប៉ុណ្្នឹងហើយលោកគ្រូអ្នកគ្រូមិនមែនអ្នកជំនាញក៏ធ្វើបានប៉ុណ្្នឹងដូចតែគេគេ នេះបើ print ចេញមកខាងក្រៅជាប៉ាណូធំស្អាតគ្រូ ស្អាតស្អាត វាតូច បាទបើ print ចេញមកក្រៅអាអាអាក្តារប្រឈរបើយើងឈរក៏ស្អាតដែរព្រោះអីពួកអានេះយើងបរិចអត់បែកទេបញ្ជាក់ថាអត់បែកទេនេះឃើញទេឃើញបរិចទៅក៏នៅតែច្បាស់ដែរអញ្ចឹងដិតមកដឹងតែច្បាស់ហើយអត់អត់នេះទេអញ្ចឹងណាបាទឥឡូវមានអីចង់ថែមទៀតមានអីចង់ comment ទៀតលោកគ្រូគ្រូ នេះបើចូលរោងពុំហ្នឹងសំណ print ចេញបានអាអាប៉ាណូ plastic ហ្នឹងគ្រូ បាទបានបានគ្រូបានឲ្យឲ្យគេអឺ edit នេះបន្តិចទៅ size បន្តិចទៅបានហើយ បាទ ហើយនៅក្នុងនេះមានច្រើនទៀតអូយើងចង់ដាក់អានេះក៏ដាក់ទៅតែអានេះមិនបាច់ដាក់ទេព្រោះអាតេះអាអីហ្នឹងអាហ្នឹងគេដាក់វត្តទេករណីវត្តគេ design ណាដូចរូបទេវតាអញ្ចឹងនេះរូបទេវតាធម្មតាមកអញ្ចឹងវាជាប់ background អញ្ចឹងមើលខ្ញុំ remove តែរូបនេះអត់សូវច្បាស់ដែរទេគ្រូហើយជាខ្ញុំ upload អាអត់ច្បាស់មើលខ្ញុំ remove បន្តិចអញ្ចឹងហេ remove លឿនណាស់មិនមានអីព្រោះអារូបហ្នឹងនិយាយក៏យើងអត់ត្រូវការដាក់ធំដែរហ្នឹងគេអត់ដាក់ធំទេគេដាក់ទូចទូចលក្ខណៈវត្តសង្ក្រានគេអញ្ចឹងណាគេមាន banner មួយគេដាក់រូបចឹងចឹងនេះតែប៉ុណ្នេះយកបានហើយមានអីប៉ុណ្ណឹងបានឆ្នាំនាគឆ្នាំរូងបាទហើយយើងមើលទៀតទៅនេះនេះក៏នាគដែរនេះ នេះណាយកមកប្រើមករៀនប្រើរៀនលេងទៅរបស់យើងមានស្រាប់ទៅថ្លៃស្អីមួយឆ្នាំ5ដុល្លារយកមកប្រើអស់សាច់លុយគឺមានតាក់ទងទៅនឹងប្រតិបត្តិព័ត៌មានសាលាតាក់ទងទៅនឹង poster តាក់ទងការផ្សព្វផ្សាយយកវាមកប្រើមកកម្មវិធី គ្រូបើសិនជាមួយឆ្នាំវាដាច់ដល់ឆ្នាំក្រោយយើងចង់ប្រើទៀតអានឹងយើងបង់ថែមទៅអានឹងនៅដដែលមែនទេគ្រូ បាទយើងបង់បន្តទៅហើយ Canva ដូចខ្ញុំបញ្ជាក់ចឹងវាអត់មាន lifetime ទេវាអត់មានរហូតទេតែមួយឆ្នាំមួយឆ្នាំវាដាច់ហើយអញ្ចឹង ថាលុយដាក់ថ្មីទិញថ្មីទៅបាត់អានឹងអស់ទៅឬក៏វានៅដដែល ករណីចេះគ្រូករណីថាបើសិនវាបើវាដាច់ខ្ញុំក៏មិនច្បាស់ដែរព្រោះគេអត់មានធានាទេរឿងទិញហ្នឹងគេថាគេធានាគេគេគិតតែមួយឆ្នាំទេតែបើយើងទិញលក្ខណៈថាគេបិទក្រុមដែលខ្ញុំកំពុងតែបង្កើតហ្នឹងយើងទិញអាផ្សេងទៀតមកហើយយើង remove គ្នាយើងទៅក្រុមថ្មីទៅហើយអាអស់ហ្នឹងគឺយើង remove ទៅជាមួយបានអត់អីទេ អូបាទបាទហើយបាត់អាទិនបាត់អ្វីដែលយើង upload មកអស់ទៅពិបាកសើថ្មីគឺ អត់អត់អីអត់បាត់ទេបើបាត់ខ្ញុំភ័យជាងលោកគ្រូទៀតព្រោះខ្ញុំវាមានច្រើនរឿងនៅក្នុងហ្នឹងណាមិនមែនថាអ្វីដែលលោកគ្រូកំពុងតែឃើញនេះទេខ្ញុំមានរឿងច្រើននៅក្នុងហ្នឹងទៀតអញ្ចឹងក៏បាត់ខ្ញុំភ័យជាងលោកគ្រូទៀតណាហេដូចសង្ក្រានឆ្នាំថ្មីនេះយើងដាក់ចឹងក៏បានដែរនេះណាធ្វើអីយើងរបស់យើងណាហើយយើងថាវាអត់សូវភ្លឺទៅរកពណ៌មកទៅដូរពណ៌ផ្សេងមកយើងមើល filter មក filter ណាដែលយើងគិតថាដាក់ទៅវាល្អនេះគេទេវាលិចទេអត់យកមកអស់ហើយបាច់ទៅចេះរៀនកម្មវិធីផ្សេងៗយើងក្បាលវិលមុខច្រើនតែកម្មវិធីប៉ុណ្ណឹងយើងវិលមុខហើយគូគូណាអូនទៅរៀនអាពួកអាឡាពួកអីទៀតអត់ដាប់អីទៀតងាប់បាទនេះយើងអាចខ្ញុំមានប៉ុណ្ណឹងចង់ចែកម្លែកគ្រូគ្រូដូចជាអត់មានអីទៀតទេមកទៅតែបើឆ្ងល់អីនៅក្នុងហ្នឹងស៊ូមកបាទមានច្រើនទៀតអាស៊ូប្តីខ្ញុំថ្មីនៅមានពុំច្រើនទៀតនេះមានអាបែបនេះទៀតគេ upload ចូលទៅក្នុង element នឹងយតនាអស់ទេបាទលោកគ្រូគ្រូអាចចង់ដែលចង់ចូលក្រុមរបស់ខ្ញុំហ្នឹងអាចចប់ឬក៏ពេលក្រោយអាចតាក់ទងមកខ្ញុំជាបុគ្គលមកព្រោះយើងត្រូវ add ចូលទៅក្នុងក្រុមតែត្រូវជួយចេញថ្លៃគ្នានិយាយឲ្យអត់ free កើតទេហើយមួយទៀតតាក់ទងទៅនឹងអាតំណខ្ញុំបាទបាទតំណដែលខ្ញុំដាក់ជូនហ្នឹងគឺលោកគ្រូអ្នកគ្រូអាចចូលរួមបាន license pro ហ្នឹងរយៈពេល1ខែដោយសារអីគេ free តែមួយខែដែរទេអញ្ចឹងបើយើងអត់ចង់ទិញអត់ចង់ចំណាយលុយយើងប្រើ free ហ្នឹងទៅមួយខែក្រោយទៅប្រើផ្សេងទៀតករណីខ្ញុំរកបានណាតែបើខ្ញុំរកមិនបានអាហ្នឹងតាមជាក់ស្ដែងប្រើ free របស់វាធម្មតាទេបាទហើយបន្ទាប់ពីចប់ហើយ អត់ ទៅ អី មកទៀត លោកគ្រូ លោកគ្រូ ចាំខ្ញុំហេតុខ្ញុំចូលគោរពចាំខ្ញុំជួយ support បាទហ្នឹងហើយអរគុណច្រើនអត់អីចាំតាមហ្នឹងអឺឥឡូវបន្ទាប់ពីយើងនេះហើយយើងធ្វើម៉េចបន្ទាប់ពីហើយហើយធ្វើម៉េច download ទុក បាទ download ឯករណីពេលខ្លះឧទាហរណ៍យើងធ្វើហើយយើងអត់ដឹងថាស្អាតមិនស្អាតឬក៏ចង់ឲ្យអ្នកដទៃកែយើងអាចចែកម្លែកឲ្យគាត់ធ្វើបានអញ្ចឹងដើម្បី share បន្តឲ្យអ្នកដទៃគាត់ជួយពិនិត្យជួយធ្វើយើងចូលទៅកាន់កន្លែង share ប៊ូតុង share ហើយបន្តមកលោកគ្រូគ្រូអាចមើលនៅក្នុងនេះគេដាក់ collaboration link នេះមានន័យថាការសហការគ្នាហ្នឹងបាទឥឡូវខ្ញុំសូមមកទៀតបាទនៅក្នុង collaboration link នេះគឺវាមាន only you can access មានន័យថាមានតែយើងទេដែលអាចធ្វើអីក៏ដោយនៅលើក្រដាសហ្នឹងបានអត់មានអ្នកណាក្រៅពីខ្លួនយើងសូម្បីតែនៅក្រុមជាមួយខ្ញុំក៏ដោយសូម្បីតែខ្ញុំក៏ខ្ញុំអត់អាចទៅធ្វើលោកគ្រូអ្នកគ្រូធ្វើស្អីផ្ទាល់ខ្លួនហ្នឹងអត់បានទេមានន័យមើលអីក៏អត់បានដែរជាកម្មសិទ្ធិផ្ទាល់ខ្លួនជាគឺថាឯកជនភាពអត់មានអ្នកណាទៅលូកលាន់អីការងារយើងទេទោះបីនៅក្នុងក្រុមមួយខ្ញុំក៏ដោយអាហ្នឹងវាយើងយកខាងលើហ្នឹងណាប៉ុន្តែបើសិន គ្រូ បើ ហើយ បាទ សុំ បាទ តិចលោកគ្រូលោកគ្រូ បាទជើ សាកដាក់មកអ៊ីមែលខ្ញុំមួយមកលោកគ្រូ ឈប់ឈប់សិនឈប់សិនអើលោកគ្រូទៅសេនៅក្នុងហ្នឹងមកចឹងសេក្នុង Zoom ហ្នឹងសិនចាំខ្ញុំ add ឲ្យហើយខ្ញុំបញ្យល់បន្តទៀតអឺបើសិនបើលោកគ្រូអ្នកគ្រូអត់យកយកកន្លែង only you can access ហ្នឹងគឺមានន័យថាគ្មានអ្នកណាអាចឃើញកិច្ចការដែលយើងធ្វើទេហ្នឹងហើយអត់មានណាលូកលាន់ទេប៉ុន្តែបើយើងយកកន្លែង Canva Pro នេះអា team ដែលខ្ញុំបង្កើតនេះទៅពេលលោកគ្រូគ្រីសហ្នឹងមានន័យថាអ្នកនៅក្នុង team ទាំងអស់គាត់អាចមើលឃើញគាត់អាចមើលឃើញអ្វីដែលយើងបានធ្វើហ្នឹងបាទហើយសិទ្ធលោកគ្រូអ្នកគ្រូអាចកំណត់មកថាគាត់អាចចូលរួមកែបានអត់ឬក៏យើងដាក់ Can view នេះមានន័យថាគេឃើញប៉ុន្តែគេគ្រាន់តែឃើញចង់ទៅកែអីក៏អត់បានដែរ file ដូចជា file ដែលវាងាប់ file ដែលវាជាប់អស់អញ្ចឹងទៅយើងទៅទាញអីក៏មិនបានសេអីក៏មិនបានដែរ view ប៉ុន្តែបើដាក់ can comment ហ្នឹងមានន័យថាអ្នកឃើញហ្នឹងគេអាច comment បានគេ comment ថារូបហ្នឹងដូចមិនសូវសមទេវតាដូចតូចពេករូបមនុស្សអីដូចតូចពេកឬក៏ចង្អៀតអក្សរអីគេគេ comment អញ្ចឹងអាហ្នឹងយើងអាចឲ្យ comment តែនៅពេលដែលយើងដាក់ can edit នេះមានន័យថាអ្នកនៅក្នុងក្រុមហ្នឹងក៏គាត់អាចចូលទៅធ្វើបានដូចខ្ញុំកំពុងធ្វើអញ្ចឹងធ្វើបានដូចគ្នាបាទអញ្ចឹងក្នុងហ្នឹងអាស្រ័យតែយើងអ្នកកំណត់ទេតែចង់ឲ្យគេឃើញអត់ឬក៏បើចង់ឃើញម្នាក់ឯងដាក់ only you មកប៉ុន្តែករណីអ្នកដែលគាត់អត់នៅក្នុងក្រុមមួយយើងទេប៉ុន្តែចង់ឲ្យគាត់មើលដែរធ្វើដែរអញ្ចឹងយើងយកកន្លែង anyone with the link ណាមានន័យថាអ្នកណាក៏ដោយឲ្យតែគាត់ទទួលបាន link ហ្នឹងអ្នកណាក៏ដោយគិតមិនបានតែមើលបានតែ comment ឬក៏បានទាំងកែអញ្ចឹងបានទាំងកែដាក់ទាំងកែហ្នឹងមកហើយខ្ញុំខ្ញុំចុចពាក្យថា copy link ហើយបន្ទាប់មកខ្ញុំដាក់ link ហ្នឹងទៅឲ្យទៅខ្ញុំដាក់ក្នុងក្រុមឥឡូវដាក់ក្នុងក្រុមយើងអញ្ចឹងលោកគ្រូគ្រូដែលចូលទៅក្នុងតំណភ្ជាប់មួយហ្នឹងគឺគាត់នឹងឃើញហើយគាត់កែអញ្ចឹងទៅតែជៀសវាងការខូចខាតខ្ញុំសូម download ទុកមួយសិនបាទខ្ញុំចុចកន្លែង download បាទរបៀប download គឺគ្រូអាចចូលកន្លែង share បន្ទាប់មកយើងចូលទៅកន្លែង download បាទនៅកន្លែង download នេះលោកគ្រូអាចពិនិត្យបានលោកគ្រូហ៊ានអាចពិនិត្យបាននៅក្នុងហ្នឹងគឺ suggest របស់វាគឺវាឲ្យ PNG អញ្ចឹងយើងយក JPEG ក៏បានយកអីក៏បាន PDF ក៏បានដែរយើងចង់យក PDF ក៏បានតែបើយើងចង់បានជារូបភាពស្រាប់យកទៅផុសហ្មងយក PNG ក៏បានដែរហើយបន្ទាប់មក size នេះគឺបញ្ជាក់ថាទាញកាន់តែធំកាន់តែច្បាស់ហ្នឹងណាតែ standard វាមិននៅនេះទេប៉ុន្តែយើងចង់ឲ្យច្បាស់ទាញទៅតែទំហំហ្នឹងកាន់តែធំហើយអញ្ចឹងណាខ្ញុំ download មួយសិនបើគ្រូចូលកែខូច download ជប់អាកែ download មួយសិនទៅហើយចង់កែក៏កែទៅOK OK អញ្ចឹងខ្ញុំ download បានហើយតែប៉ុណ្្នឹងទេខ្ញុំទៅបើកមើលសូម OK ចុច download មួយទុក OK អញ្ចឹងមកមកមួយទៀតបាទអញ្ចឹងខ្ញុំ make as copy បាទករណីខ្លាចគ្នាយើងកែខូចអញ្ចឹងទៅខ្ញុំ copy ទុកមួយដើមរបស់ខ្ញុំបាទអញ្ចឹងមកចង់កែកែទៅអា file មួយហ្នឹងខ្ញុំនៅមានអា scene មួយទៀតបាទអញ្ចឹងតែប៉ុណ្្នឹងទេខ្ញុំអាចនេះបានហើយឥឡូវខ្ញុំសុំទៅមើលតើរូបហ្នឹងច្បាស់អត់ គ្រូយើងចង់យកទៅផុសក្នុង Facebook អីឬក៏ Telegram អីយើងចង់ឲ្យវាចេញផ្ទាំងរូបអញ្ចឹងនឹងអាចទៅបានហើយគឺទៅយ៉ាងណា បាទរូបហ្នឹងយើងយកទៅផុសឲ្យទៅទីធ្វើដើម្បីយកទៅផុសនៅបើកសិនតែមួយទៀត ហើយចេញមកដូចជា file អីមើលមិនឃើញឃើញតែ file ដល់តិច នេះនេះនេះមែននេះអាហ្នឹងអាហ្នឹង file PNG ចេញ PNG នេះនេះនេះខ្ញុំ down មកមិញគ្រូគ្រូនេះនេះឃើញទេឥឡូវខ្ញុំ zoom ខ្ញុំសុំ zoom មើលបាទច្បាស់ហើយបាទហ្នឹងច្បាស់ហើយនេះឃើញទេមានលេខបែកទេ ច្បាស់គឺអត់បែក បាទច្បាស់ហើយមកស្អាតបាទយើងផុសទៅ Facebook គឺមកស្អាតបាទឃើញអាក្របកប់ឃើញអីនេះច្បាស់ស្អាតណាស់បាទអក្សរក៏ច្បាស់បាទឃើញទេនេះឃើញទេទៅហើយមកផ្លឹងហើយប៉ុណ្ណឹងបាទចាស់ឃើញសប្បាយចិត្តនេះគេទៅបាទទូគេធ្វើអីធ្វើតែខ្លួនឯងទេហើយ background បើយើងអត់ស្រឡាញ់អាហ្នឹងដូរទៅបាទដូរ background នៅក្នុងហ្នឹងដូរបានដែរខ្ញុំចូលទៅក្នុងទេអត់ថ្មី background ករណីហ្នឹងខ្ញុំអត់ស្រឡាញ់មួយហ្នឹងលុបចោលប៉ុន្តែករណីយើងលុប background ដោះសោវាសិនដោយសារមុនហ្នឹងដូចជាប់សោ ដូរ background អានោះចេញ background ផ្សេងតែរូបទេវតារូបអីនៅដដែលយូរអញ្ចឹង បាទនៅដដែលប៉ុន្តែសូមបញ្ជាក់ថា background ហ្នឹងកាលណាតែយើងដូរ background ផ្សេងអក្សរដែលយើងលៃឲ្យត្រូវ background ហ្នឹងជាការពណ៌អញ្ចឹងវាអាចពណ៌គ្នាអញ្ចឹងទៅបាទអញ្ចឹងខ្ញុំលុប background មួយសិនហេនេះពេលដែលយើងលុបអក្សរវាទៅជារាងអត់សូវស្អាតទេឥឡូវខ្ញុំទៅទៅរក project របស់ខ្ញុំខ្ញុំទៅយក background មកវិញឥឡូវខ្ញុំដាក់ផ្សេងមកដាក់អាពណ៌នេះពណ៌ប្រហែលគ្នាមែនបើដាក់ពណ៌លឿងនេះនឹងចប់ហើយបើអក្សរពណ៌លឿងដាក់ពណ៌ស្វាយនេះវាជាស្អីអី OK ដាក់ស្វាយនេះក៏បាននេះ បងឯងទៅបាត់ហ្នឹងទេឯងទៅចោលខ្ញុំហើយយ៉ាង អូនៅនឹងឯព្រុនកំពុងតែតាមដានជក់ចិត្ត យល់ទេបងណាយល់ទេ អឺចេះបានច្រើនព្រុនបាទ បាទឥឡូវពេលខ្ញុំដាក់អញ្ចឹងបាំងរូបអស់ធ្វើម៉េចគ្រូបាត់រូបអស់លេងធ្វើម៉េច ពេក layer វា អូមានអ្នកចោលមែនណា layer លោកគ្រូចូល layer ធ្វើម៉េចធ្វើម៉េចធ្វើម៉េចអា background ធ្វើម៉េចអា background ដាក់ក្រោមគេបងអស់មកការងារវានៅក្រោមគេតាឬក៏បើតែនេះយើងអាចមកស្ដាំនៅលើនេះមកស្ដាំនៅលើអា background ហ្នឹងយើងមិនបាច់ចូលឡើងហ្នឹងមកស្ដាំលើ background យកពាក្យថាអឺនេះ layer ហ្នឹងមកហើយយើងដាក់ថា move to back អឺ send to back OK OK អញ្ចឹងមកបាទតែនេះជាប់អក្សរគេជាប់ website អត់ត្រូវទេ layer ហ្នឹងអើសន្ទុះ background ហ្នឹងប្រើអត់កើតទេវាជាប់របស់គេឬក៏យើងលុបទៅខ្ញុំភ្លេចមើលដែរខ្ញុំ upload ចូលបាទចូល project បន្ទាប់មកយកពាក្យថា background បាទនេះខ្ញុំយកផ្សេងវិញ background ច្រើននឹងអីមើលមកកណោបាច់លូហត់អីទៀតចូលទៅយកទៅមកទៅ ហើយនៅរីតបានប្រហែលហើយអង្គុយលុបលុបនឹងខុសមិនទេហើយ OK ពណ៌នេះហ្មងណា អូសុំតុងមិញ library កូន អត់អីអត់អីអត់អីធម្មតានៅពេលដែលយើងឈរលើ layer ណាមួយហើយយើងមកចូលមកដាក់អញ្ចឹងវាអាចនេះបន្តិចគេនេះវាក្តាស់ខុសគ្នាបន្តិចអានេះយើងអាចសេរីក្តាស់ឲ្យត្រូវអានឹងវិញភាសានឹងវាអត់មាន A4 បាទដាក់នេះក៏បានផ្សេងទៀតក៏បានដាក់ទុំក៏បានអាពេលយើងរើសដំបូង design ដំបូងគឺពេលរើស design ដំបូងវាត្រូវអាខុសគ្នាតិចតួចអីសេរីបាទអញ្ចឹងមកហើយកន្លែងយើងមកស្ដាំលើវាយកពាក្យថា layer layer ហើយយក send to back OK ប៉ុណ្ណឹងរស់ហើយបាទរវីចូលរវីនៅនឹងអត់ទេតោះឥឡូវដល់វេទិកាសំណួរចម្លើយបាទខ្ញុំចប់ភារៈហើយហើយម៉ោងយើងជិតប្រាំបួនដែរហើយខ្ញុំអត់មានអី share ទៅ Facebook យើងអឺសិនទៅតាម លោកគ្រូ download មក share ទៅក្នុង Facebook download សិនមកយើងចេញពី download ទៅវិញយូរ បាទបាទបាទ download ឲ្យដាច់សិនមកគ្រូ download ឲ្យដាច់សិនមកចាំអុសក្រោយនឹងបាច់ share ពីនឹងចូលទៅទេធ្លាប់លេងញ៉ាំហេខ្ញុំអស់ហើយអឺឆ្ងល់ស៊ូបើអត់ឆ្ងល់ខ្ញុំអត់មានអីប្រាប់ទេខ្ញុំមិនដឹងថាលោកគ្រូឆ្ងល់តង់ណាទេ អូចឹងឯងវិញលោកគ្រូថាអឺយើងដាក់តែមួយទៅវារត់ទៅបានច្រើនគ្នាចឹង អានោះតែត certificate ហើយឬក៏កាតគឺណាអានោះអត់ទាន់ទេអាចថាអានោះក៏ពេលក្រោយទៀតបើយើងដាក់ចូលគ្នារៀនវល់អ្នកចូលរួម បាទបាទ អាចមានឱកាសក្រោយជាមួយ add font add font add បានតែ admin ឬក៏ owner ទេលោកគ្រូយើងសមាជិក add អត់បានអញ្ចឹងខ្ញុំអត់ដឹងប្រាប់ថាម៉េចព្រោះបើខ្ញុំ add បានបើខ្ញុំជាម្ចាស់គ្រប់ហ្នឹងណាហើយសមាជិកទាំងអស់ដែលនៅក្នុងក្រុមហ្នឹងបើលោកគ្រូអ្នកគ្រូចង់បានពុំអីឬក៏ចង់បានស្អីប្រាប់ខ្ញុំខ្ញុំ add ជូនហើយសម្រាប់ប្រើទាំងអស់គ្នាដូចគ្នា អាហ្នឹងប្រើឯកជនចង់និយាយថាប្រើឯកជនក៏អត់បានដែរ អត់អត់បានទេតតែម្ចាស់ទេអូតតែជាម្ចាស់ជា team អីជា owner អាហ្នឹងបានយើងមានសិទ្ធិថែមមកមិនចឹងទេ add អត់កើតដល់ខ្ញុំយកនេះមើលទូស្ដីក្នុងថ្មីគេអត់ស្រឡាញ់អត់ស្រឡាញ់យ៉ាផ្សេងចិត្តមនុស្សយើងវាអត់នេះអានេះ Q ដាក់ Q ទៀតអីដំណងដែរតា ស្រឡាញ់អាខ្នែងខ្នែងងងបន្តិច ច្រើនច្រើនពេកគេនេះស្រឡាញ់គេនោះស្រឡាញ់យកមួយណាថ្ងៃរបស់គេ យកមួយណា អូទៅអូស្អាតស្អាត តែអារម្មណ៍វាហើយលក្ខណៈស្រីស្អាតច្រើននឹងយកស្រីណាដល់វល់វិញ OK អញ្ចឹងខ្ញុំដាក់អានេះក៏បានតោះហ្នឹងក៏បានដែរនេះតែទៅវាអត់ទៅស៊ីជាមួយការ design អញ្ចឹងទេអញ្ចឹងវាពណ៌ខុសគ្នាច្រើនពេកការ design គេមិនសូវឲ្យខុសច្រើន ព្រោះត្រួយចេកគ្រូត្រូវគ្នាដាក់ នេះអីដាក់ត្រួយចេកទៅបានតែបើយើងចង់ដាក់អាញ៉ៃអាញ៉ៃនិយាយយោងអីយកមកដាក់ទីមកក្នុងមាននេះអាស្អីដូចទុងអីនេះនៅមួយកណ្ដោនេះ រៀនទេវតារៀនអី ដាក់ដាក់នេះក៏បាននេះ យើង ហ្នឹងតែយើងមើលច្រើនចិត្តយើងរៀនពេលលោកគ្រូ បាទបាទច្បាស់ហើយគ្រូឲ្យតែមានរបស់ច្រើនរាយវាយហើយជំរឿសច្រើនចឹងហើយ អាចដាក់អាហារប៊ូហ្វេគ្រូដើរឆ្វែ បាទ មកអាហារ ឥឡូវមានតែមួយចឹងបានចឹងបានប្តីប្រពន្ធគេមិនឲ្យយើងទៅមើលផ្សេងផ្សេងទៅមើលវាជាបែកមើលទៅគេជាស្អាតចេះស្អាតចុះប្រពន្ធយើងអត់ស្អាតសោះស្អាតទេមិនដឹងមើលគេរកកាយ មើលទៅចេះកណនីចុះកណនីឡើងវល់វិញ ហ្នឹងបាទអញ្ចឹងវាបែកបែកមិនតែបែកអារម្មណ៍ទេបែកនឹងក្បាល អញ្ចឹងបានសម័យឥឡូវគេអត់ដណ្ដឹងទុកយូរហ្នឹងតែដណ្ដឹងគេយ៉ាងយូរ2ខែ3ខែការអត់ទុករាប់ឆ្នាំហើយ ទុកយូរទៅទុកយូររកអ្នកផ្សេងវិញគ្រូ គេចាំខ្ញុំ add add នេះក្រុមក្រោយ ហ្នឹងហើយ លោកគ្រូលោកគ្រូដែលចង់ចូលក្រុមអាចចាំ chat មកខ្ញុំទៀតបើព្រោះគេចប់យើងទៅជែកគ្នាទៀតនឹងលកាក់ទៀត OK អញ្ចឹង លោកគ្រូពេលយើងចូល account នេះទៅយើងប្រើបានតែម្ដងគឺមិនបាច់ចាំទៅរកកន្លែងកំណត់តាណាទៀតទេគ្រូណា ចង់កំណត់អីទេគ្រូ ខ្ញុំមកថា account ដែលខ្ញុំជាវហ្នឹងទៅចូលទៅក្នុង account ខ្ញុំឃើញ Canva ជា Canva Pro អញ្ចឹងលោកគ្រូ បាទបាទចូលទៅ Canva Pro ហើយពេលលោកគ្រូចង់ design អីចូលក្នុង project មកខ្ញុំដាក់អីលោកគ្រូលោកគ្រូឃើញនៅនឹងទាំងអស់គ្នាគ្នាពេលខ្ញុំ share ឲ្យ បាទបាទអរគុណលោកគ្រូ ចង់ធ្វើអីធ្វើទៅឲ្យរៀនលើកទឹកចិត្តលោកគ្រូលោកគ្រូឲ្យរៀនធ្វើព្រោះបើយើងអត់ធ្វើទេយើងអត់ឆ្ងល់ទេយើងអត់ដឹងថាយើងត្រូវធ្វើអីធ្វើអីអត់ជួបអីដែលត្រូវឆ្ងល់ព្រោះខ្ញុំបង្ហាញនេះលោកគ្រូលោកគ្រូខ្លះគាត់នៅមើលមានអីឆ្ងល់មើលទៅគាត់ដាក់ ខ្ញុំចាប់អារម្មណ៍2 3ឆ្នាំលោកគ្រូឃើញបរទេសគេបរៀនខ្ញុំរៀនធ្វើម្នាក់ឯងមើលវាមិនច្បាស់ដល់លោកគ្រូថែមហ្នឹងរៀនចាប់បានច្រើន ខ្ញុំទៅច្បាស់ដែរ លពឹសដែរលពឹសលពឹសឡើងនឹងទៅណាមកណីពេញហ្នឹងហើយ និយាយត្រង់ទៅកម្មវិធីហ្នឹងវាអត់មានអ្នកបរៀនយើងដែរទេអត់បរៀនខ្ញុំអីដែរទេយើងគាត់ថាដឹងថាល្អយូរហើយដូចលោកគ្រូថាដឹងថាល្អយូរហើយប៉ុន្តែវាយើងអត់បានចាប់អារម្មណ៍ថារៀននេះចឹង បាទនឹងគ្រូឃើញពួកបរទេសវាចូលសិក្ខាសាលាវានិយាយថាស្រុកវាប្រើអីហ្នឹងទៅខ្ញុំតែចុះអាហ្នឹងស្អីគេខ្ញុំចូលក្នុង website មើលទៅអូអានេះ store របស់គេ បាទអញ្ចឹងអឺលោកគ្រូនេះលោកគ្រូភិរៈចង់ថែមប៉ុនខ្លួនឯងហ៎បើចង់ថែមប៉ុនខ្លួនឯងលោកគ្រូភិរៈជីវនៅកន្លែងនេះចាំខ្ញុំចូលទៅវិញនេះនេះចូលអឺលោកគ្រូភិរៈចូលកន្លែងនេះចូលកន្លែង pricing plan and pricing ហ្នឹងមកហើយយើងយកកន្លែង pro ឯងបាទចូលកន្លែង pro ហើយលោកគ្រូមកទិញវាអាកញ្ចប់នេះអាកញ្ចប់ណាអត់ចាំតិចគាត់មកនេះលោកគ្រូមកទិញអាកញ្ចប់នេះកញ្ចប់54.99មួយឆ្នាំលោកគ្រូ upload font បានហើយ កញ្ចប់ free នោះអត់បានទេ អត់ទេណាគេឲ្យ free របស់ free ទៅចង់បានច្រើនមែននេះអញ្ចឹងលោកគ្រូអាច upload font នេះនៅក្នុងនោះលោកគ្រូមើលណាអាច resize អាចអីចឹងទៅអឺ បាច់ទេចឹងមកប្រើ ហើយគ្រូទិញទៅតែខ្ញុំខ្ញុំទិញទៅតែញ៉ាថ្លៃខ្ញុំខ្ញុំទិញថ្លៃដោយសារអីដោយសារតែយើងអាចគិតថាមានសមាជិកច្រើនហ្នឹងយើងទិញអាថ្លៃអានេះប្រើបានបុគ្គលតាមាន team ណាបើ team ប្រើទិញថ្លៃណានឹងប្រើតែម្នាក់ឯងតែមួយឆ្នាំបាទ55ដុល្លារ yearly ហើយបើមួយខែក៏6រៀលកន្លះដែរបាទខ្ញុំអស់ហើយគ្រូគ្រូមានអីស៊ូស៊ូហើយខ្ញុំបិទ record អឺគឺដូចជាជំរើសរូបភាព frame ឬក៏អាសួស្តីឆ្នាំថ្មីហ្នឹងអាហ្នឹងបង្កើតជា folder សម្រាប់ទុកវាឬក៏មិនឬក៏ upload វាចូល អាហ្នឹងអឺជាក់ថាទៀតបងបើសិនជាបងប្រើជាបុគ្គលឬក៏ team ផ្សេងអញ្ចឹងបើ owner របស់ team ហ្នឹងម្ចាស់ team ហ្នឹងគាត់អត់បាន upload អាអស់ហ្នឹងទេគឺយើងអត់មានទេយើងត្រូវពេលដែលយើងត្រូវធ្វើគឺយើងត្រូវមកចូលកន្លែង upload ហើយយើងស្វែងរករូបហ្នឹងយកមក upload ខ្លួនឯងអញ្ចឹងណាដូចរូបទាំងអស់ហ្នឹង ខ្ញុំមានជំរើស create folder ហ្នឹងខ្ញុំអត់មានទេហ្នឹង អត់មានទេអត់មានសិទ្ធទេមានសិទ្ធតែយើងទៅរករូបហើយមក upload នៅក្នុងអាពេលដែលយើង design ហ្នឹងទៅអាហ្នឹងមានប៉ុន្តែបើប៉ុនអីក៏យើងអត់អាច add បានដែរប៉ុន្តែដូចខ្ញុំជា owner ដោយសារខ្ញុំទិញ panel មួយទិញមួង team ហ្មងយើងទិញពីបរទេសមកដាច់ហ្មងអញ្ចឹងគេផ្ដល់សិទ្ធឲ្យយើងជាម្ចាស់អញ្ចឹងយើងអាចដាក់ស្អីក៏បានដែរនៅក្នុងហ្នឹងណាដូចជាអ្នក developer របស់គេអញ្ចឹងយើងចង់ដាក់អីដាក់ទៅយើងមានសិទ្ធអញ្ចឹងអ្នកដែលនៅជាសមាជិកហ្នឹងនៅពេលដែលយើងបង្ហោះអីទៅគាត់មិនមិនមិនចាំបាច់ទៅរកខ្លួនឯង download អីវាខាតពេលវាខ្លះ រករូបលោកគ្រូលោកគ្រូខ្ញុំធ្លាប់ហើយទោះបីតែរកសុំមួយគេឲ្យមកច្រើនប៉ុន្តែយើងអាយើងសម្រេចចិត្តវាយូរវារកមកឃើញវារិះហ៎ដូចថាយើងអស់វាចេះតែឃើញចូលឡើងកន្លះខាត់ពេល1ម៉ោងអត់ប្រយោជន៍អត់មានបានស្អីនៅតែរកហ្នឹង រិះឃើញច្រើនពេកនៅយកឲ្យមួយណាអូទៅអូមក អឺបើមានជា frame នឹង offline ឯងជួយផ្ញើមកកញ្ចប់អីផងសុំមកកញ្ចប់ ខ្ញុំចាត់ចាយហើយហ្មងនៅណានៅណីខ្ញុំធ្លាប់នេះដែរប៉ុន្តែវាអត់បាន frame នេះអា frame សញ្ញាបត្រអីយើងធ្វើសញ្ញាបត្រអីដូចជាមានតែបើអាហ្នឹងតែថាយេយើងរកម្ដងមួយរូបពីររូបមួយរូបពីររូបយើងចេះផុសហើយវាអត់បានទុកម្ដុំទេចឹងតែអត់អីហ្មងចាំមើលចាំខ្ញុំរកមើលបានប៉ុន្មានខ្ញុំផ្ញើឲ្យ ហ្នឹងហើយអរគុណប្រណីពីមុនប្រើតែចូលតែ Google ដល់ពេលឥឡូវបានគេមិញអា PNG3 ហើយនឹងអា Freepik គេបាញ់ពីនៅ pic Freepik នៅ vector នៅអីទៀតមាន បានដឹងពីពិរុន បាទបាទមានអីបងតាមពិតបើនិយាយទៅខ្ញុំដឹងច្រើនគាត់ថាពេលខ្លះវាអត់មានពេលចែករំលែកយើងក៏វារវល់អីចឹងណាហើយបើចិត្តខ្ញុំខ្ញុំចង់ណាអារឿងចែករំលែកហ្នឹងមិនបាច់ឲ្យលុយក៏បានដែរខ្ញុំមិនទៅមើលឃើញទឹកលុយបានទេមិនមែនតែមិនចង់បានលុយទេណាមនុស្សមិនចង់បានដូចគ្នាគាត់ថាបើទឹកចិត្តយើងវាធំជាងអញ្ចឹងវាចេះចង់ណាវាស្ដាយជាធ្លាប់និយាយលេងស្លាប់ទៅស្ដាយយកទៅវិញទាំងអស់វាអត់មានបានចែកឲ្យពីណាចឹងខ្ញុំចេះមានកម្រិតចង់ធ្វើវេទិកាសាធារណៈពេលខ្លះទៅសុំក្រសួងធ្វើទៀតតែទៅក្រសួងនិយាយដើមក្រសួងតិចអឺមានន័យថាយើងស្ម័គ្រចិត្តអញ្ចឹងណាវាអត់មានកញ្ចប់លុយអីទេយើងធ្វើទៅយើងបានថាគេស្គាល់គេអីចឹងទៅយ៉ាងច្រើនគាត់អញ្ជើញបាយពេលអញ្ចឹងហូបជុំគ្នាចែកគ្នារឿងការងារ ហ្នឹងហើយអរគុណលោកគ្រូច្រើនកុំខ្ញុំរៀបលោកគ្រូអត់សូវចេះច្រើនណាស់តាក់ទងនឹងអាកម្មវិធីអេបនៅក្នុងយកទៅបរៀនសិស្សហ្នឹងចេះពីលោកគ្រូច្រើនមែនទែន បាទនៅមានច្រើនទៀត Padlet កម្មវិធីអឺ quiz អីអា game ហ្នឹងខ្ញុំយកមកអនុវត្តបង្កើតខ្លួនឯងចេះដល់សងៃអត់តិច ចឹងយើងតាមពិតនៅមានច្រើនទៀតព្រោះខ្ញុំមិនដឹងរកពេលណាចែករំលែកពីពេលខ្លះក៏សៅរ៍អាទិត្យចឹងយើងឆ្លៀតហើយពេលខ្លះក៏រវល់ពុំមានកតាបកិច្ចផ្ទាល់ខ្លួនដែរប៉ុន្តែក៏ឆ្លៀតបើមិនឆ្លៀតទេអត់បានជួយទេ បាទបាទ ហើយម្យ៉ាងសមាគមយើងដូចជាគាត់គ្នាយើងរវល់ច្រើនក៏រៀបចំអាកម្មវិធីនឹងមិនទាន់ចេញវាអត់មានពេលចែ ចេះ ករំលែក ទៅយកទៅផលិតឲ្យសិស្សលេងទៅសប្បាយផងចេះផងហើយយើងអត់មាន នេះយកទៅបរៀន គាត់លេងសប្បាយ យក នេះ ទៅបរៀនសិស្ស គិតតែ សប្បាយ ចូលរៀនខ្លះក៏តសប្បាយ នេះយកទៅបរៀនសិស្សសិស្សសប្បាយហើយលោកគ្រូបរៀនបន្តិចសិស្សចេះហ្មងអាហ្នឹងបើយើងរៀនចាស់ចាស់រៀនតាមតិចបើថាក្មេងវាដឹងស្រួលវាលេងអានេះលេងអានោះវាដឹងអាស្អីស្អីហ្នឹងច្រើនជាងយើងទៀតនេះនេះចូលទៅដឹងច្បាស់បដោះក្មេងគេខ្ញុំសូម stop record មួយដូចជាអត់មានអីទៀតទេសមាជិកចាំយក report ទៅមើលចុះ